ารณานั้นมันจังซัวแต่เรื่องลงตะอ่อนั้นจังซัวลงក្នុងพระพุทธศาสนาយើងน่ะតើអន្លង់ក្នុងពុទ្ធសាសនាយើងសំដៅដល់អន្លង់អ្វីហើយដល់ដើម្បីឆ្លងនៅអន្លង់នឹងបានយើងត្រូវឆ្លងដោយវិធីណាដែរទៅអនុថែសូមវិសច្ចនីក្នុងពុទ្ធសាសនាគេហៅថាអន្លង់ដែរគឺសំដៅទៅលើអោខៈអោខៈហ្នឹងគឺអន្លង់ប្រែថាអន្លង់ក៏បានប្រែថាចំណុំក៏បានអន្លង់ហ្នឹងមិននៅណាទេវានៅតែក្នុងខ្លួនក្នុងចិត្តរបស់យើងហ្នឹងឯងហើយយើងនឹងកំពុងទៅនោះនៅក្នុងអំណាចញងទាំង4នឹងធរ4នឹងគេហៅថាអោខៈក៏បានបើគេហៅថាអោខៈធរ4នឹងមានកាមោខៈ1ពវោខៈ1ទិដ្ឋោខៈ1និងអវិជ្ជោខៈ1អានឹងវាជាគ្រឿងចំនួនជាគ្រឿងញាតជាគ្រឿងលងយើងហើយបើសិនជាគេហៅថាគ្រឿង5វិញបលៃគេហៅអាសវៈដែរអាសវៈមាន4នឹងគេហៅថាកាមាសវៈភវិសវៈទិដ្ឋាសវៈនិងអវិជ្ជាសវៈអានឹងវាជាគ្រឿង5ណាញោមណាវាជាគ្រឿងត្រាំគ្រឿងចងរបស់យើងជាប់នៅក្នុងភពណានឹងធម៌4ហ្នឹងហើយចំណែកខាងវិធីឆ្លងលងនឹងទៀតលងនឹងគេអាចហៅថាអនុស័យបានទៀតអនុស័យវាជាគ្រឿងត្រាំឲ្យយើងនឹងហៅឆ្លងមិនរួចវានៅតែត្រាំមិននៅត្រាំគេហៅថាអនុស័យក៏បានដែរគេហៅថាកាមរាគានុស័យហ្នឹងណាអនុស័យហ្នឹងភវៈនុស័យភវៈនុស័យអញ្ចឹងទៅអញ្ចឹងវាជាគ្រឿងចងជាគ្រឿងត្រាំវាជាគ្រឿងប្លិចគ្រឿងប្រឡងសត្វមនោចិនផុតកាមនឹងគឺសេចក្តីប្រាថ្នាយេតាផុតប្រាថ្នាហើយនៅតរតយុបានផុតថាពីក្មេងប្រាថ្នាណាឃើញតែគេហូបស្ករក្របនឹងក្តិចម៉ែយំទាស្ករក្របដែរមិនថាអាត្មាមិនថាប្រគុណម្ចាស់ខាងនោះទេទាហើយចង់បានស្ករក្របប្រាថ្នាណាឃើញគេកាន់អាប្រដាប់លេងងងមិនយំទាអាប្រដាប់លេងនឹងដែរដល់ទៅមកធំប្រាថ្នាចង់មានចង់បានចង់ស្អាតអញបើបានកង់មួយអស់ចិត្តណារស់ស៊ីលក់ដូរលក់ដូរបានកង់មួយហេសប្បាយចិត្តណាតាំងឃើញជិះម៉ូតូគួរក្នុងចិត្តទុកគេបើបានម៉ូតូអាគប់មួយលុយហ្មងដឹកទំនិញទៅលក់ឯនេះទៅលក់ឯនោះដឹកទៅនេះទៅព្រៃទៅតឹងអូស្រួលហ្មងមែនណាដល់ប្រាប់ថាបានម៉ូតូអាគប់ហីអាបានអាគប់ឃើញជិះអា012អា010អា09ហេបើអញបានអា0មួយក្រំចង់បានអាសរោបានមែនដល់ឲ្យបានហើយស្មានស្ងប់ឃើញគេជិះឡានចង់បានឡានទៀតចង់បានឡានពីដបងចង់បានអង្គរដល់បានអង្គរលេងបានអាចង់បានអាកោយន្តហ៎អាកោយន្តនេះចង់បានម៉ាស៊ីនបោកម៉ាស៊ីនបោកបានហើយចង់បានម៉ាស៊ីនបូមម៉ាស៊ីនបូមហ៎ចង់បានម៉ាស៊ីនជ្រោទៀតចង់អាចេះចប់ទេហើយដល់អាចិត្តស្លាប់នឹងចង់ទៀតនេះវាអញស្លាប់ទៅជួយមាននេះបានល្អបន្តិចទេខ្លះថានេះពេញដីទុកកញ្ចក់អញហើយទុកលុយប៉ុណ្ណេះធ្វើបន់ឲ្យអញធ្វើម៉ងឲ្យអញនៅស្លាប់នេះក៏ចង់ឲ្យកន្លែងគេដាក់បានល្អទៅទៀតអញ្ចឹងចង់នឹងចង់តឲ្យចូលរឿងដីបានជាប្រពន្ធថាយើងក៏ទាំងតផងក្នុងលងកាមគឺសេចក្តីប្រាថ្នាហើយលងមួយទៀតគឺលងភពភពនឹងកន្លែងសត្វកើតកាមភពរូបភពអរូបភពមានន័យថាកើតមនុស្សសត្វទេវតាប្រែបុណ្យប្រែព្រំបុណ្យព្រំមនុស្សមិនមនុស្សសត្វមិនសត្វទេវតាវល់ទៅវល់មកចេញពីតំណែងអត់រួចទេហើយចុះអាមិនបានចេញពីភពមិនរួចកន្លែងកើតអើបើវងហែងដីយ៉ាងនឹងញោមដីតែមកចាមនឹងឆ្លោះតោះគ្នាប្តឹងដល់សាលាខេត្តយ៉ាងនេះហើយបើអញ្ចឹងឯងគ្រាន់តែមកចាមលះបងបានផងទៅទៅរលះភពទៅមួយនៃណាកើតមកពីមនុស្សសត្វយើងនឹងនៅចង់បានកន្លែងចង់បានដីចង់បានភពនឹងហើយបានគេថាលងក្នុងលងភពអើលងទឹកភេវាញយចេញផុតទេតែធ្លាប់ចេះធ្លាប់ដឹងអាម៉េចមកហើយញយទៅធ្លាប់យល់ឃើញអាម៉េចអញ្ចឹងលោកអាចារ្យណាមហិនកែគេថាអាចារ្យនឹងប្រទេសក្តាស់ទៅទៀតអញ្ចឹងហ៎អញធ្លាប់ចេះអញ្ចឹងឲ្យជំនុំនឹងមកទេសអានេះខុសពីគ្រូអញអញជួទេអញធ្លាប់ពិភ័យអញរៀនគ្រូអញថាអញចេះណាហើយបើដឹកនាំគេខុសទៅខុសបើដឹកនាំគេត្រូវត្រូវមកពីទឹកភេវាងាយចេញឲ្យផុតទេអ្នកខ្លះយល់ថាគ្មានរូបគ្មានប៉ែតគ្មានទេវតាគ្មានបុណ្យគ្មានបាបអាហ្នឹងគេយល់អញ្ចឹងវានៅចេះតលងនៅក្នុងការយល់ឃើញចេះអញ្ចឹងមិនចេះចប់អញលងមួយទៀតអាវិជាមិនងាយចេញឲ្យផុតអំពីកន្លែងនឹងបានទេអាហ្នឹងវារឿងឆ្លងលងយើងមាន4ហ្នឹងអាហ្នឹងយើងឆ្លងឡងក៏ប៉ុន្តែបើយើងឆ្លងវិលវត្តសង្សារគេហៅថាអបមាទេនៈណាញោមណាទៅឆ្លងដោយសេចក្តីមិនប្រមាទអបមាទេនៈអនវៀងឆ្លងវិលវត្តសង្សារធំធេងនេះទៅបានដោយសេចក្តីមិនប្រមាទឆ្លងសេចក្តីមិនបរិសុទ្ធឲ្យវាបរិសុទ្ធទៅបានដោយការបញ្ញាបញ្ញាយៈបរិសុទ្ធចិត្តញាតញោមនៅសៅម៉ងដោយគ្រឿងសៅម៉ងទាំងឡាយចង់ឲ្យបរិសុទ្ធតលទៅឆ្លងដោយបញ្ញាឲ្យចុះដើម្បីបានបញ្ញាតលទៅធ្វើអីតើស្ដាប់ធម៌សត្វតាមយៈបញ្ញាស្ដាប់ដោយល្អរមែងកើតបញ្ញាសោសោសੰឡភតេបញ្ញា
ញោមក៏ដែរបញ្ញាកើតពីការស្ដាប់ស្ដាប់ដោយល្អរមែងបានបញ្ញាហើយដល់ញាតិញោមកើតຕົកច្រើនណាចង់ឆ្លងចាស់សេចក្ដីຕົកធ្វើម៉េចឯគុណខ្ញុំកណារហងថ្ងៃនឹងຕົកຕົកពីព្រួយຕົកពីព្រួយជំងឺអាពាតបៀតមានឈឺចកេះឈឺជង្គង់ឈឺដៃឈឺជើងឈឺក្បាលឈឺក្បងឈឺដសៃឈឺដសងឈឺឡងតាគៀបោះបំកំពកអាឡោកកែអាឡោកព្រះវិឈូឈឺតាវាឯនោះលើឈាមខ្ញុំកណារនេះឈឺចកេះកូននេះនោះឈឺជង្គង់ហាហើយណាមួយអាហារប៉ារយតៈຕົកຕົកកើតថ្មីពីព្រោះតែរកចំណីរកអាហារមិនគ្រប់គ្រាន់ហើយចឹងទុកពីព្រោះតែខ្វះចំណីអាហារសពបែបយ៉ាងអញ្ចឹងការទុកធ្វើម៉េចឆាប់ផុតទុកទុកពីព្រោះកូនទុកពីព្រោះចៅប្រពុតត្រង់សំដែងទៅវិរិយនេះទុកកាមាចេតេនាំគ្នាព្យាយាមទៅទៅផុតចាកទុកព្យាយាមធ្វើបន់ព្យាយាមធ្វើកសោបំពេញកសោព្យាយាមជំរះនៅអំពើបាបព្យាយាមសពយ៉ាងមិនបានផុតទុកហើយដល់តែឆ្លងឡុងនេះបានមានតែផ្លូវមួយយ៉ាងគត់ដែលប្រពុតត្រង់ត្រាស់ទៅតែសទ្ធិយៈតរតិអោឃាំងបាក់ឆ្លងឡុងនេះបានដោយសារសទ្ធាខ្ញុំកណាឆ្លើយប៉ណាប្រគិនប្រគុណម្ចាស់ប្រៀបដូចសំឡអញ្ចឹងឆ្លងរួចហើយប្រគិនប្រគុណម្ចាស់ភ្លក់មើលទៅបើសិនជាមិនឆ្ងាញ់ទេថែមទេមកតបល់ទៀតទៅសូមនិមន្តជ្រាបសាធុសាធុសាធុអរនុថែនុថែចំជាអត់មានតាក់មានតល់អីទេញោមណាហ្នឹងហើយញាតញោមមើលតែខ្ញុំប្រកាសណាមើលទៅញាតញោមឆ្លងខ្លាំងពេកហើយមិនខ្លាចតែញាតញោមភ្លេចដកអង្ហើមឯហ្នឹងវល់ទៅមកញោមណាដល់ហើយនិយាយយ៉ាងណាដកអង្ហើមផងអនុថែហ្នឹងធွာដាក់ទៅព្រោះណាបើឥឡូវអនុថែបានបកស្រាយទៅក្តីហ្នឹងមកច្រើនទៅហើយអំពីពាក្យថាឆ្លងនៅអន្លង់ឆ្លងនៅអន្លង់ហ្នឹងវាមានច្រើនទាំងអស់ដែលអនុថែបកស្រាយសំខាន់ទាំងអស់គឺមកពីសេចក្តីព្យាយាមនិងសេចក្តីមិនប្រមាទអីហ្នឹងញោមណាហ្នឹងហើយដូចជាលោកសំដែងថាការងារទាំងឡាយសម្រាប់ដល់ព្យាយាមមិនមែនបានភ្លាមតាមចិត្តគិតបដិសេធប្រងើយផ្សោបនពុតដល់ខ្សែជីវិតក៏អត់សុខសត្វមរឹកមានពីសពេញព្រៃតែសត្វរាជសីដីស្រមុកសត្វមរឹកឯណានឹងបោលសម្រាប់បញ្ចុកក្នុងមាត់ឲ្យខ្លួនស៊ីបានន័យថាសត្វមរឹកនោះវាមានពេញតែព្រៃប៉ុន្តែសត្វរាជសីមានកម្លាំងប៉ុន្តែបើសិនជាមិនទៅចាប់សត្វមរឹកទេសត្វមរឹកនឹងអត់បោលមកចូលក្នុងវត្តខ្លួនទេយ៉ាងណាមិញយើងមកកើតជាមនុស្សនេះយើងមានបន់ហើយប៉ុន្តែបើសិនជាយើងមិនខំបំពេញនៅបន់នឹងបន្ថែមទៀតទេអានឹងអត់មានអ្នកណាបំពេញចំនួនយើងទេតើតែយើងនឹងបំពេញខ្លួនឯងញោមណាអញ្ចឹងហើយបានជាសត្វខ្លះគេមានឧបនិស្ស័យខ្លាំងទៅគេបំពេញបន់កសលច្រើនទៅហើយសត្វខ្លះទៀតមិនទៅសម្បូរទៅដោយបន់កសលគេមិនទៅបំពេញនៅបន់កសលទេចេះតែប្រព្រឹត្តធ្វើទៅតាមចិត្តគំនិតរបស់ខ្លួនផ្សេងអញ្ចឹងទៅអញ្ចឹងហើយបានជាគាថាមួយប្រពុតត្រង់សំដែងចេះថាអន្តភូតោអាយ៉ាងលោកោតនុកេថាវិបស្សតិសក្កុណោជាលមតោវៈអបោសកេយកេចតិតសត្វលោកនឹងងងឹតណាស់អន្តភូតោអាយ៉ាងលោកោងងឹតដូចជាមនុស្សខ្វាក់ភ្នែកនៅក្នុងលោកនេះមានមនុស្សតិចអ្នកណាស់ដែលនឹងយល់ច្បាស់បានតិចអ្នកណាស់ដែលនឹងទៅកាន់ស្ថានសួគ៌ដូចជាមនុស្សដូចជាសត្វបក្សីដែលជាប់អន្ទាក់របស់នាយព្រានតិចណាស់ដែលរួចអំពីអន្ទាក់របស់នាយព្រានបានយ៉ាងដូចនោះឯងបានន័យថាយើងសពថ្ងៃនឹងកំពុងតែជាប់នៅក្នុងសំណាញ់នៅក្នុងអន្ទាក់គឺអវិជ្ជាឧបាទានកម្មអញ្ចឹងបើសិនជាយើងមិនខំព្យាយាមឬខ្លួនបម្រាស់ឲ្យរួចទេអត់មានអ្នកណាជួយស្រង់យើងទេញោមណាអញ្ចឹងញាតញោមដែលមកចូលរួមនេះខកទោះបីជាចុកចកេះចុកចង្គង់ចុកខ្នងយ៉ាងណាក៏នៅទ្រាំដែរទាំងអ្នកនៅក្នុងរួមទាំងអ្នកនៅក្រៅរួមមើលទៅឲ្យក្ហមផ្អើងឹតឲ្យរញ៉ៃទៅបងញោមណាហ្នឹងហើយធ្លាប់សំដែងធွာច្រើនហ្នឹងមិនដែលឃើញមនុស្សណាច្រើនអញ្ចឹងទេនេះបានន័យថានៅក្នុងម្ដុំនេះសត្វតែជាអ្នកមានឧបនិស្ស័យនៅក្នុងធွာហ្នឹងរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងខ្លាំងណាស់អញ្ចឹងឧបនិស្ស័យនៅក្នុងការស្ដាប់ធွာហ្នឹងធ្វើឲ្យយើងធ្វើដំណើរទៅកាន់កន្លែងសពណែព្រះសម្មាសម្ពុទ្ធមុននឹងព្រះអង្គបរិនិព្វានណាញោមព្រះអង្គនឹងផ្ដាំយ៉ាងម៉េចទេផ្ដាំធွာ 84,000 បឋមខណ្ឌព្រះអង្គសម្ដែងតែម្ដងគឺចប់ហើយប៉ុន្តែអាវាទចុងក្រោយរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ផ្ដាំពុទ្ធសាវកពុទ្ធសាវិកាថាហន្តយទានិភិកវេអាមន្តយមិវោភិកវេខយវយៈធម្មាសង្ខារាអបមាទេនសម្បាទេថាធម្មនាលភិក្ខុទាំងឡាយ
นะเฮ้ยไอ้เลยนี่ตถาคตตักเตือนเนี่ยแต่งลายออกบานดังสังขารทอดแต่งลายเลี้ยงเกยากลายลายหายนั่งวิเนียตวิจิตธรรมตาเนี่ยแต่งลายโจยังประยาวจังปูงเอาสมรักดาวใส่ใจมันประมาทจบเห็นไหมนั่งประอองตรงสมัยตักเตือนแต่ยืมแต่ออกเหนียวนั่งก้มประมาทก้มทวีประแฮก้มทาแต่เออยมตึมมาอยู่มาเพยสามสับตอนพื้นบนตอนโจวัดโจวายที่ดาวเลี้ยงสบายนาในทั้งจำหกสับเจ็ดสับแปดสับก็สมโจวัดหัวสโลเทียนเกคลายไกรเดียมตอนน้องจังหายบ้านที่ประพุทธตรงสบายแต่ก้มฟีบไปให้ก้มเมียนใส่กระไดประมาทเชี่ยเยี่ยมลายโยมนะนางไอตักตอกตอกตอกตุ่มดูสมอระลอกตอกตอกสมอสักดักกันกาเงียไว้เตยโตดักพอละอสมไรปลุกเชี่ยเยี่ยมเมื่อสัตว์กันเดียก็ปูนได้เมื่อสัตว์บัดใส่ครองสมบกเมื่อมุมเจดามสางกันได้สอบเจียยิมสำรับบานสำไรอันนุษย์ไทยเจตังเรียมาเมื่อธรรมะอยู่ประโจกำลังเทียดไทยมาประโจละเฮาติเจียสูเทียดอะไรนางไอ้จังการเงียแต่งลายสำไรแต่เจียยิมแต่งอ้อโยมนะได้เงียบโยมกนิสต์แต่เนี้ยเจียยิมคลังนะบัดซั่นจะนอยเตี้ยสรูละสำรานเลอเกรนมีตังหามีปูมีตูรตูมือเตี้ยโอระยางรำเพยปนตาให้แต่ไว้บ้านจะเข้ามาในตรังตนี้กุยจกจะแกจกจะกงนั้นทาดอยซาแต่จอมบานบนนั่นเองอะไรดาวเปียเตี้ยไออันนุทายจำเตรียมตะตูสมนูเมื่ออันนุทายมหากุศลแต่เงียบโยมปุตปอระสัตตังอบานบ่มปิงขนองปีนี้บานฝึกบนฉลองศาลาตาการฝึกบนนักบานบนกุศลอานิสงส์นั้นยางนาคลาแต่เตยอนุทัยโสมวิสัจนีอ๋อปกรณ์นะปกรณ์มาจ้าเบอร์มันต่างอยจับเชื้อได้สงสัยจะสตันไตรยานเลยสบู่กับนาบกาบโคลงมั้งได้ขย่มกันนาเจตมือมือนั่งเคยปะกลมาจ้าท่ากับนาบเจนมาพลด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 ขมิ้นเปียขมิ้นเตยเหยซ้อปะกายแมนปะกายกับนาปะยึดโยมปะหายเจกับใบยะเนี่ยกับใบยะเนี่ยแมนครอบใบยะกับใบโยมนะกะใบขย่มปะกะระนาอัตมาพีบันรุมเพอปริจิริไตรอได้ยึดโยมมาทเวบอลฉลองขนมไงเนี่ยคือถ้าฉลองดาวสตีสตีนั้นกาชื่อมีจุ่มเนื้อหมดม้อมประกอบดาวกาพิจารณาจึงยินละสามประยุทธ์สตีประกอบดาวปัญญาหายก็ประกอบแต่ดาวกาเชียยิ้มนั่นจะได้มันประมาทอันนั้นฉลองบานดาวจังเต้นนักเคยท่าสตีนั้นเวียนมีนรัตมีนอำนาจนะโยมสตีมีนรัตมีนอำนาจเจ๊มีนรัตอำนาจนั่งประมวยยางแกหายถ้าสตีกาละชีเครื่องจุ่มบังชีเครื่องจุ่มบังชุบบังจมูกนั่งอามาชาเดียนั่งวิชีเครื่องจุ่มโตจุ่มโตหามะจองเทือบังอันนั้นจุ่มโตถ้ากำเทือนอมอ่อนเลยตกเลยติงตกเลยติงไอเฮาบินตกเลยติงขอไอมะกิเยไอเอาเวลาบินยังบาดเทือได้ตกบ้านสตีนั่งเก็บไปเยอะเท่านั้นสตีจะการละทันแม่ลูกยีมันอยู่ประมาณเท่ชาห์เมื่อเกินเมื่อไรจุ่มเป็นคลื่นเกี่ยวกับเทือบอลนะเยอะนั่งเชียร์เชียร์คลื่นแต่ปรังคลื่นแต่ทรายคลื่นแต่บัตซาคลื่นแต่จมกาคลื่นแต่ชบาคลื่นแต่ตะน้ำมันใส่คลื่นวัดคลื่นวานเปรียงนักอ้อยตุเขาซองนักอ้อยแบกสกอร์วัดวัดวัดสลับผู้ไงนาต้นนั่งจะการได้นาเท่โอ้บ่ายช่างเทือบอลนะอันนั่งสลับไงนาเท่เฮ้ปัจจัยเพื่อนอคติไก่บ่มเมียนเปลเมียนเลี้ยนะยืนในขมิ้นแดงตอนจ่ายจำจ่ายจำเขาเลยก็มาเพื่อนมอญเลยตกชั้นแต่จะเพื่อนโยกทันในเรื่องคลับมันประการจ่ายที่บ้านจนเลือดตีคางดามถ้าทอเตียงคือทอคลับปนทอมันเตียงมันนั่งคลับไงนะไอเจ้าจังกาเปียก็มาคลับเพื่อมาบ้านทำเมียนจะเพื่อนบ่มจะกลัวเฮาคลับไงนะก็บ้านในขมิ้นก็แจ้งคลับจ่ายก็แจ้งคลับไอเจ้าโอ้อันจะเพื่อนบ่มนะบอกตัวเชียร์อันระเบียงนะก็ชีวิตเทือบอลประดาประดาฮะบอกอันมันเทือบอลได้จิตโดนจิตตาอันนั่งกอดบานไอ้โฮปไม่ไอ้อันเนี่ยสลับตึ้งก็นั่งบานไอ้โฮปอันสลับไปไงนะก็นั่งท่าบานไอ้ประมาณเดียวไปได้บ่ายจังบานมาเทือบอลนั่งนั่งสเปียกาละนะนะมาฉลองลงบานมวยตีปีกี่หายแต่สเปียนีวีจังไอ้ฉลองไตบานต่อไตชิงในเลือดสุ่มปื้ดได้ชนะไอ้เจ้าที่สเปียโยมนะ
បើយើងឆ្លងទៅត្រើយខាងកើតទៅខាងសួងត្បូងឃ្មុំអូរៀងអីអានឹងយើងឆ្លងតាមស្ពានគីសូណាហើយបើឆ្លងទៅកោះប៉ែនទៅខាងណែចកាកោឯណោះយើងឆ្លងតាមស្ពានកោះប៉ែនស្ពានអស័យស្ពានបដាឬក៏ឆ្លងតាមទូអញ្ចឹងដល់តែពេលយើងចង់ឆ្លងឲ្យចេញផុតអំពីស្បៃកងទុកឆ្លងចេញឲ្យផុតអំពីវាលវត្តសង្សារនេះតែគ្មានទធាទៅមិនរួចទេបានគេថាសធាជានាវានឹងគេចម្លងទ្របគេទុកឲ្យហើយដូចនន្ទយាឧបាសកអញ្ចឹងគាត់នៅរស់ទេកសាងសាលាមួយខ្នងថ្វាយព្រះអង្គនៅព្រៃឥសីបតនៈមិគទាយវ័នប្រគិនសាលាទៅព្រះអង្គបាច់អត់មាននៅអាឡោះអាឡ័យទៀតចាក់ទឹកពាក់ខេណោតកៈជាសាស្័យលើព្រះហោព្រះអង្គស្រាប់តែសាលាវិមានទឹកផុសចាមេតាបតឹងឯណោះមោកលៀនទៅឃើញវិមានទឹកទៅធំស្កឹមស្កៃក៏សួរទេវធីតាទាំងឡាយថានេះជារបស់ណាណាទេវធីតាថានេះជារបស់នន្ទយាឧបាសកយើងខ្ញុំទាំងឡាយជាបរិវារនៅរងចាំទទួលគាត់ហើយសំលោកម្ចាស់ពូនគាត់ឲ្យឆាប់មកផងស្រាប់តែមកក៏លៀនចម្លែកណាស់ថាយីមនុស្សមិនតាន់ស្លាប់ផងមិនក៏មានវិមានផុសចាំនៅឯណេះយករឿងនឹងមកសួរព្រះថាព្រះអង្គឲ្យមនុស្សមិនតាន់ស្លាប់ផងគ្រាន់តែធ្វើបុណ្យបុណ្យគេនឹងវិមានផុសចាំបុណ្យគេចាំទទួលមែនទេព្រះអង្គបងថាយីមកក៏លៀនណែឯងបានឃើញផ្ទាល់ហើយតើមិនចាំបាច់មកសួរតថាគតធ្វើអីទៀតអូក្រៃណែឯងបានដឹងហើយតើថាមិនមកយាវបាសក់មានវិមានផុសចាំនោះអញ្ចឹងញោមមើលឃើញដែរមនុស្សមិនតាន់ស្លាប់ទេគ្រាន់តែធ្វើកសាងសាលាហ្នឹងសាលាទឹកផុសចាំឯណោះហើយបើយាយតាណាត្រូវកើតជាអកញ្ញាត្រូវកើតជាជំទាវម្លេះអកញ្ញាជំទាវធំធំកំពុងកសាងវិឡាហ្នឹងចូលទៅកើតកូនផ្ទះនោះវាអញ្ចឹងបនយើងធ្វើឯហ្នឹងអាផលបនរបស់យើងវាផុសចាំទទួលហ្នឹងអញ្ចឹងបានកាយយើងកើតមកយើងមានកំងឯណាយើងមានកំងនេះថាអញកើតមកដាក់មុខប្រវែងនេះចមោះប្រវែងនេះមាត់ប្រវែងនោះដាក់ភ្នែកអញ្ចឹងអត់មានកំងទេព្រោះតែកើតដឹងក្តីចេះកាន់កញ្ចក់មើលអឺមុខអញអញ្ចឹងទៅណាឃើញចេះគឺមកអញ្ចឹងមកកើតផ្ទះហ្នឹងគេណានាំមកហ្នឹងហើយកម្មហ្នឹងវានាំមកដែលថាយើងធ្វើបានត្រឹមណាគេរឿងមកកើតត្រឹមហ្នឹងហើយបើយើងធ្វើបនខ្ពស់កម្មវានាំទៅកើតដាក់កន្លែងខ្ពស់អានឹងសធានាវីហើយសធាមួយទៀតគេហៅថាសធាសនេហៈសធាជាជាប់កាយសម្រាប់បាត់បាត់ចិត្តយើងឲ្យជាប់នឹងពុទ្ធសាសនាអញធ្លាប់ជឿអញ្ចឹងហើយពីដូនពីតាពីម៉ាពីកងពីចិត្តពីចាយពីសោពីហៀពីទាពីអ៊ីពីកេពីកៅពីកងមកណែឯងចង់មកដាស់ខ្លួនអីហ៎មកគោះទ្វារអីហ៎ឲ្យទៅជឿដល់ទីណែឯងទៅជឿសាសនាគេដល់ទីអីហើយចុះក្រែងនោះតែយើងចូលទៅថាទេមកខ្ញុំឯនេះខ្ញុំឲ្យលុយឲ្យរង្វាន់1,000 2,000 ដុល្លារអើខ្ញុំយកលុយណែឯង1,000 2,000 ដុល្លារឲ្យខ្ញុំទៅនរោរាប់លានឆ្នាំហ្នឹងសុខចិត្តដែរទេយកលុយណែឯងចោលឲ្យទៅនរោណែបានកើតម៉ែខ្ញុំអត់បាយអីខ្ញុំអត់អាហារសុខចិត្តដែរទេហូនសុខចិត្តទេបើអញ្ចឹងទេណាញោមប្រយ័ត្នដែរយើងយាយហ្នឹងគេមិនទៅខ្វល់ទេគេខ្វល់ចៅថ្ងៃនោះគេអស់ទៀនតែចៅចៅព្រោះមិនឲ្យតែបានចៅមកយាយតាប្រមាណឆ្នាំទៀតគាត់ស្លាប់អស់ទៅអនាគតទៅចៅចៅជារបស់គេអស់ហើយតែដល់ចៅចៅចូលទៅរបស់គេកូនកូនចូលទៅគេគេថាណែវើកុំធ្វើបន់ជាមួយអរិយគេថាប្រសងហ្នឹងពួកអរិយពួកអរិយអរិយហ្នឹងកុំធ្វើបន់ជាមួយវាអត់បានបន់ណែកុំទៅជឿហើយដល់អញ្ចឹងវាគ្មានបន់គ្មានបាបគ្មានណាប្រសងឯងខ្លួនឯងប្រសងដល់តែគេថាអញ្ចឹងទៅស្រាប់តែយាយតាគិតមើលកូនកូនគេលែងធ្វើបន់គេលែងធ្វើអីទាំងអស់គេលែងទៅវត្តគេលែងទៅសាលស្រាប់តែចៃដន់យាយតានេះកាលនៅរស់នោះហ៊ានបុកអាសត្វនេះអាសត្វនោះធ្វើឆ្នាំកូនឲ្យកូនបាក់ដៃហ៊ានកាត់យកលក្ខជាគេយកឈាមគេមកធ្វើឆ្នាំឲ្យកូនលក់សម្រាប់តាំងណាសត្វទៀតទាំងរស់យកលុយមកចិញ្ចឹមកូនស្រាប់តែគាត់មានបាបទៅកើតនៅកន្លែងនោះចង់មកកើតកន្លែងនេះដែរឧបមាថាម៉ែឪនៅត្រើយខាងនរកប្រែតឯណោះចិត្តចាញ់ផុតហើយបើនិយាយឧទាហរណ៍ទៅថាឧបមាថាឆ្លងមកទុកដហ្នឹងគេត្រូវយកថ្លៃហ្នឹង10,000ប៉ុន្តែម៉ែយើងមាន8,000ទេគាត់នៅសង្ហេះសង្ហោចហ្នឹងរងចាំឲ្យកូនផ្ញើមកគ្រប់2,000ទៀតមកបានគ្រប់10,000នឹងបានឆ្លងហ៎អញ្ចឹងបើកូនគេមិនផ្ញើទៅគាត់នៅតែសង្ហេះសង្ហោចហ្នឹងយ៉ាងណាមិញបើកូននៅនេះធ្វើបន់ព្រឹបព្រឹបបញ្ជូនទៅគាត់នឹងបានបន់ប្រកបបាន2-3,000ទៀតប្រគប់ធ្វើឲ្យគាត់រួចពីកំណត់នៅរោគខែមកកើតមនុស្សទេវតាវិញណាញោមណាអញ្ចឹងម៉ែឪយើងស្លាប់ទៅជួនកាលមិនទាន់បានទៅកើតឯណាទេរងចាំផលពីកូនហើយបើកូនធ្វើបន់អញ្ចឹងក្រនស្រាប់តែកូនទៅជាលទ្ធិគេដតីវត្តក៏មិនទៅបន់ក៏មិនធ្វើម៉ែនឹងស្ងាទៅរងចាំដល់នឹងប្រមាណលានជាតិទៀតបានមកកើតមនុស្សវិញទេណែអផបដល់យើងអញ្ចឹងបានសភានឹងវាបាត់ចិត្តឲ្យជាប់ហេប្រទេសអញមានសាសនាអញប្រទេសខ្ញុំមានសាសនាខ្ញុំរដ្ឋធម្មនុញ្ញខ្ញុំចា
ែងរួចស្រេចពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយចឹងហើយអត់មានមកបំបែកបំបាក់ខ្មែរទេបើសាសនាណាដឹកនាំឲ្យយើងធ្វើល្អអានឹងយើងជឿប៉ុន្តែបើដឹកនាំឲ្យប្រកែប្រកាន់ស្អប់ខ្មែរគ្នាឯងព្រោះមានសាសនាខ្លះប្រកែប្រកាន់ស្អប់ខ្មែរគ្នាឯងតែបានចូលទៅលែងស្ដីរស់លោកសង្ឃលែងស្ដីរស់យាយតាហើយចេះហើយធ្វើរឹកធ្វើពៀតតេះដៀលម៉ាក់ងាយគ្នាឯងហើយចឹងបើសាសនាណាចូលមកស្រុកយើងធ្វើឲ្យខ្មែរយើងបាក់បែកចំណាំទុកតែគេមិនមែននាំសក់មកឲ្យយើងទេនាំទុកមកឲ្យយើងទេមកឲ្យយើងបាក់បែកហើយណាញោមណាអ្នកណាដែលមកញុះញង់នាំមកយើងបែកបាក់គ្នាគេមិនមែនពុទ្ធសាសនាស្មោះទេហើយចឹងបើចេះពង្រួមពង្រួមយើងឲ្យរួមគ្នាសាមគ្គីគ្នាឆ្លាញ់អានឹងសភាជាជាកាយហើយចំណែកទី3សធម្មត្រិយៈសភានឹងជាធំធំមិនម៉េចញោមអើធំណាស់ថ្ងៃហ្នឹងវាក៏មានសភាមិនមកទេកុំទៅប្រអួតថាទៅបន់ញុំខ្ញុំមកនៅបច្ចុប្បន្នហូបអញទៅទេហើយទៅបន់ញុំខ្ញុំមកឡានជិះខ្ញុំទៅទេបើសិនជាគ្មានសភាមិនមកទេប៉ណ្ណដល់តែមានសភាមកឲ្យហូបក៏ទៅមិនបានឡានជិះក៏ដើរដែរញោមក៏ដែរបើកុំតែមានសភាមិនមកទេថ្ងៃនេះស្មើនេះសម្រាប់មើលទូរទស្សន៍ឲ្យចៅច្បាច់ជើងហ៎ហើយនៅសម្រាប់នៅផ្ទះនោះស្រួលខ្លួនដោយតែមានសភាឲ្យមិនបានអីហូបមិនបានអីជិះក៏មកដែរហ្នឹងសភាព្រះយសភាជាធំហើយសភាពីរជាសភានឹងជាពូជកុំតែជាតិមុនមានសភាធ្វើបុណ្យនេះបានកើតមកមនុស្សថ្ងៃហ្នឹងទាំងអស់គ្នាហ្នឹងបើកុំតែគ្មានសភាហ្នឹងម្ល៉េះនរកប្រែតទេរាជានឹងក៏សັບភេទនោះមិនទាន់បានមកផងហើយចឹងហើយយើងមានសភាមានពូជកើតជាមនុស្សយើងមកបំពេញបុណ្យកុសលទៀតអនាគតទៅយើងបានជាមនុស្សទេវតាទៀតឯចេះសភាជាពូជជាចឹងខ្ញុំក៏ដែរហើយមួយទៀតសភាតានេះសភាជាទ្រព្យពេលស្លាប់ទៅគ្មានយកអីទៅបានទេញោមណានៅក្នុងច្បាប់អបពងសាវតាវត្តកណយមិញហ្នឹងហើយពាក្យបល័យឆ្លងហ្នឹងពាក្យកំណាបឆ្លងដែលលោកអាចារ្យសូត្រពេលពិធីបន់ឆ្លងគេសូត្រថាមានវែងឆ្ងាយក៏អាត្មាកាត់មកកណាបយកមកគេថាមានទ្រពតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅកាលតែខ្លួននៅរស់របស់គង់នៅដល់តែខ្លួនស្លាប់ទៅអាសាសូនសោះសង្ឃឹមកូនចៅនៅខាងក្រោយគេធ្វើបន់ឲ្យគេឲ្យតាអាចារ្យហើយឈ្មោះហ្នឹងជួយវាមិនបានចូលប្រគេនផងហ្នឹងមិនបានទទួលផងហ្នឹងកតេដាច់ជាឆ្នាំបាយទំនោះកបិតបទួលបច្ចោកំពុងគ្រឿងមាសគ្រឿងពេជ្រគ្រឿងប្រាក់គ្រឿងស្ពាន់តុកថាតែខ្លួនបំរុងគេថាទ្រពគេមិនខ្ចីយកមកដាក់ប្រឡងទេគឺទុកបំរុងចែងចាយចែកគ្នាមានពិធីបន់ធំដំធ្វើឲ្យម៉ែបានម៉ែទេអាឡ័យទៅជប់នាងមិត្តភ័ក្រឯណោះអាចារ្យហើយសអកមិនចូលមកប្រគេនផងអាចារ្យខ្លាចហួសម៉ោងចង្ហាន់ចេះតែប្រគេនទៅហើយចឹងទៅជួនកាលបានដល់ម៉ែផងបន់ឲ្យម៉ែអីគេមកឡងអាការប្រគេនការអទិសនឹងអស់ទៅគេទៅជាពិធីបន់ជប់លៀងសបាយមិត្តភ័ក្រឯណាឯណីឯណោះវាខុសត្រឡះអញ្ចឹងហើយចឹងកុំសង្ឃឹមគេពេកតើតែមានទ្រពខ្លួនយើងចឹងຕົកណាញោមមានតែសិលមានតែទៀននោះទើបជាស្ពានចម្លងជាទូកជាក្តារជាវ៉ាចៃឆ្លងរួចនាំរំលងវីរវត្តតសង្សារមហាភូមិភិនវិញក៏ត្រូវនេះទៅបានហើយចឹងហ្នឹងសភាមានឫទ្ធិអំណាច6យ៉ាងហ្នឹងទើបយើងមកឆ្លងបានហើយឆ្លងថ្ងៃនេះកសាងសាលាណាញោមបានអានិសង្ខផលបន់ច្រើនណាស់ជាសនាសនៈទៀនបានទាំងយប់ទាំងថ្ងៃអារាមរូបាវនៈរូបាយេជនីសេតការកាបបញ្ចឧតបាណัญចយេតតន្តឧបាសយ៉ាងទេសាងទិវិចរិតតោចៈសតិបញ្ញាំងប្រវត្តិទេធម្មថាទេតំបានោទេជនិសកគិមិនូអ្នកណាមួយដាំដើមឈើជាលម្អផ្កាមានតាំងពីផ្កាជាបាផ្កាជាបីមានលតីមហាហងតយ៉ងយុទ្ធផ្កាផ្កាមូនស្រីកលាព្រំ4ម៉ោង3ម៉ោង4ជាដើមជាទីលម្អក្នុងវត្តអារាមតាមទីសាធារណៈមិននឹងបានបន់ទយមនឹងបានបន់នៅថ្ងៃណានាថែរសាការពីព្រៃឈើគេដាំឬក៏ខំដាំព្រៃឈើធំធំពីកគីពីកកោះពីបេងពីនាងមូនចាំម៉ាក់តែនកូលៀនយ៉ាងសាបដងស្នោស្វាយខ្នោជាដាំឡើងទៅគេជ្រកកោនជាមនុស្សតិចតិចជុំបានបានបន់បានអានិសងកាប់ផ្លៃប៉ាន់ប្រមាណមិនបានអ្នកណាជីកស្រះជីកដងធ្វើអាងធ្វើពីងធ្វើបាក់សាំងតំកល់ទឹកគេងូតគេផឹកគេប្រើប្រាស់បានបន់ទយមនឹងថ្ងៃណានាធ្វើផ្លូវណានាធ្វើស្ពានចេញទុយយាយផ្លៃទុកដល់ឲ្យគេឆ្លងអ្នកនឹងបានបន់ទយមនឹងថ្ងៃណាធ្វើសាលារៀនធ្វើមន្ទីរពេទ្យណាធ្វើកុដធ្វើសាលាទីឧបស័យដូចនឹងអញ្ចឹងបានបន់ទាំងយប់ទាំងថ្ងៃអាស្រ័យហេតុនឹងហើយបានព្រះមហាកាសបៈនិមន្តទៅផ្ទះប្អូនលោកកំមអៀនខ្លួនរត់ពួនបាត់លោកនឹកឃើញថានិសង្កសាងចានអញ្ចឹងហើយប្អូនចេញមកហើយនាងមិនចេញមកថ្វាយអង្គមលោកលោកមិត្តភក្តិទៅសិតតែកំឡោះកំឡោះឯប្អូនលោកកំមកាត់ត្រែងពេញខ្លួនអៀននឹងលោកកំមអៀននឹងលោកកំឡោះរត់ចូលបន្ទប់បាត់ហើយចេញមកមិនក៏នាងមិនមកថ្វាយអង្គមអៀនពេញលបងកាត់ត្រែងពេញខ្លួនអាថ្វាយអង្គមលោកក៏ចង់បានបន់ណាចង់លងអាបើចង់ធ្វើបន់មានអីធ្វើលបងអាចនាងមានគ្រឿងអធារណៈអីខ្លះទេមានលបងអកសាងសាលាមួយទៅចឹងហ៎ចាំអាត្មាជួយលោកអលង្ការខ្លួននឹងកសាងសាលាដូចញាតិញោមធ្វើអញ្ចឹង
ហើយលោកនឹងក៏ជួយអន្តរាគមកសាងសាលានឹងដែលកសាងសាលាហើយដាក់ទឹកឲ្យគេប្រើប្រាស់ដូចយាយតាជីដងអញ្ចឹងហើយញៀននឹងតែងទៅមកបោះសម្អាតគេថាអានេះអ្នកបោះសម្អាតនឹងបកកែណាញោមអានេះ5ទី1ខ្លួនឯងជ្រះថ្លាទី2អ្នកដតីចូលមកក៏ជ្រះថ្លាចង់ធ្វើបន់ឲ្យតែឃើញកន្លែងសាបើចូលធ្វើគ្រប់វិញទៅជ្រះថ្លាដែរទី3ទេវតាស្រឡាញ់មានមិត្តភក្តិជាមួយទេវតាទៅណាទេវតាស្រឡាញ់ចូលចិត្តណាញោមណាទី4ស្លាប់ទៅបានកើតក្នុងឋានសួគ៌ដល់ទី5ចុះមកកើតជាមនុស្សវិញស្អាតដាច់គេមានបញ្ញាដាច់គេណាញោមមកដោយកូនកូនអាមាត្រមួយនឹងអភ័យថែនៅទីក្រុងលង្កាកើតមកស្អាតដាច់គេមកទីក្រុងលង្កាហ្នឹងមកពីអីថាកូនអាមាត្រនឹងទៅជាមុនអ្នកកើតសម្រាមហើយពីខុសសងហ្នឹងលោកអ្នកបោះសម្រាមបានកើតឡើងមកហ្នឹងស្អាតអញ្ចឹងលោកមេណាស្អាតស្អាតថាធ្លាប់បោះសម្រាមវត្តជាមុនណាហើយបើចង់ឲ្យស្អាតបោះសម្រាមទៅទីសាធារណៈហ្នឹងកើតឡើងស្អាតទេវតាស្រឡាញ់ហើយមានលិនមានកសែនដែលស្អាតផងហើយមានបញ្ញាផងមិនបោះសម្រាមកាប់អាចឆ្កែនៅក្នុងវត្តដែរញោមមើលក៏ដែរហើយចឹងដល់ចឹងទៅនាងហ្នឹងមកបោះគេថាអ្នកកើតត្រែងកើតល្មោះដោយមានរោគដាក់ថ្នាំទៅជាប៉ុន្តែដល់កើតដោយសារកម្មពៀអានឹងអត់ជាទេដាក់ទៅជាកន្លែងមួយកើតកន្លែងមួយគេថាតលទៅបោះវត្តបោះអារាមតាមទីសាធារណៈអានឹងបានវាឆាប់ជាជំងឺនាងហ្នឹងមកបោះសាលានាងហ្នឹងរាល់ថ្ងៃយូរអាស្រ័យហ្នឹងវាជាញោមជាចិត្តអស់ស្រាប់តែនៅសល់បន្តិចបន្តួចដល់ថ្ងៃបំឆ្លងសាលាអញ្ចឹងប្រពុតយាងមកទេសនានាងហ្នឹងអត់ហ៊ានចេញមកប្រពុតសួររថៃណាម្ចាស់សាលានាងរត់ពួនបាត់ព្រះអង្គឲ្យគេហៅមកដល់អញ្ចឹងទៅនាងនឹងមិនចង់មកទៀតបានព្រះអង្គហៅមកនាងមកដល់ហើយបានព្រះអង្គសួរអត់ព្រោះនាងវាមិនទាន់ជាស្រែងអស់វានៅអៀនណាឃើញភៀវមកច្រើនណាញោមដល់អញ្ចឹងព្រះអង្គថានាងចង់ដឹងដែរថានាងកើតស្រែងមកពីអីនាងថាចង់ដឹងព្រះអង្គពីជាតិមុនណានាងកើតជាអគ្គមហេសីស្ដេចហើយដល់ឲ្យឃើញស្ដេចនឹងមានស្រីស្នំច្រើនទៅស្រឡាញ់ស្រីស្នំដល់ទីនឹងនាងនឹងចំណែនគេមានពីក្តីក្រោតទៅយកអាខ្ញែនឹងមកដាក់ឲ្យគេល្មោះអាខ្ញែនឹងខ្លះហើយតែអៀបអានឹងដូចសណ្ដែកចឹងប៉ិនប៉ិនម្រាមដៃមានរោមជុំវិញខ្លួនហើយដល់អញ្ចឹងអាផ្លែមានរោមរោមដោះតាមលបងហ្នឹងណាយកអាកតិចនឹងមករួយលើគ្រែកន្លែងគេដេកហើយកាន់ដៃទៅប្រឡំជូតគេដល់ឲ្យជូតគេទៅគេវាល្មោះគេរត់ទៅដេកលើគ្រែដេកចំអាខ្ញែលើគ្រែទៀតល្មោះឡើងល្មួលខ្លួនដូចមិនតឹងត្រូវមកសម្រាប់អញ្ចឹងដល់អញ្ចឹងទៅកម្មពៀនាងធ្វើអញ្ចឹងនាងកើតស្រែងមករាប់រាប់ជាតិមកយូរហើយដល់អញ្ចឹងបាននាងស្ដាប់ធម៌ទៅជ្រះថ្លាពីរឿងកម្មពៀភ្នាក់អាឡឹកស្រាប់តែសម្រាប់ដល់សោតាស្រែងនឹងក៏ដូចជាមុខនឹងភ្លៀនទៅដងពណ៌ដងសបល់ស្អាតដូចមាសទឹកដបញោមស្អាតណាស់នាងហ្នឹងអានេះសោះហើយក្នុងបច្ចុប្បន្នញោមណាអញ្ចឹងបាននិយាយណាតាណាឲ្យតាអាបោះសម្រាមចំណាំមើលមុខគាត់ស្អាតតែញាមញាមស្រស់បើខ្មៅវាស្អាតតាមខ្មៅបើស្អាតស្អាតតាមស្អាតបើសស្អាតតាមសតាមបើថាខាងមុខផ្ទះទីធ្លាផ្ទះសឹកតែសម្រាមឯខំលាបក្រែមលាបម្សៅអីមិនក៏អត់ស្អាតដែរគេមើលពីមុខមកថាស្មានតែគេញោចប់ហើយបើសិនជាគេមើលមកឃើញមុខផ្ទះស្អាតទៅហើយគេដឹងថាអូអ្នកក្នុងផ្ទះហ្នឹងស្អាតដែរនិយមណាអញ្ចឹងបានអ្នកខ្លះគេទៅមើលជាក្រាមបាយទៀតហ៎គេថានៅក្នុងជាក្រាមសិតតែខ្ញុំមកកន្លែងអង្គុយម្បាននេះកុំសង្ឃឹមគ្មានស្អាតទេទោះបីលាបបន្លំភ្នែកថាស្អាតប៉ុណ្ណាក៏វាអត់ស្អាតដែរចែគេថាអញ្ចឹងដល់តែនាងនឹងស្អាតពេកទៅបានបនអានេះសងនិយាយកាត់ទៅដល់នាងស្លាប់ទៅញោមទៅទៅកើតនៅឋានសួគ៌ទៅកើតចន្លោះដីទេវបុត្រ9ទេវបុត្រគេមានព្រំដែនគេម្ដងម្ដងនាងទៅកើតទេវបុត្រ9នឹងចន្លោះស្រាប់តែទេវបុត្រ9ឃើញនាងនឹងស្អាតពេកទៅដើមគ្រីយទៅដើមចង់បាននាងនឹងណាមួយមួយចឹងបានគេថារូបញៀននឹងឯងខែញអស្ចារ្យមកមួយទេវតាកាត់នឹកនឹងសូរសាប់សំឡេងលន់អេងកងព្រោះតែចំណងនៃតណ្ហាទេវបុត្រមួយស្ដេចថាបានខ្ញុំពីព្រោះញៀនកើតចំខណ្ឌសីមាថាលើដីខ្ញុំជាណាណាមិនប្រើការបានអស់លោកអីទេវបុត្រមួយទៀតពោលឡើងថាយ៉ាតទៅពេលនេះវិញដីក៏ទុំព្រឹកចិត្តព្រោះរូបទៅលែងស្គាល់ដីគេដីឯងទេវបុត្រមួយទៀតពោលឡើងថាមេពោទេវតាកំខែងរែងញៀននឹងគូព្រេងខ្ញុំជាស្ដែងពីព្រោះការត្រង់ចែងដីខ្ញុំណាទេវបុត្រមួយទៀតខំប្រឹងលើកឈរសន្ធឹងក្តាងវាចាថានាងនឹងពិតជាគង់ស្នេហាមិនត្រូវការបានអស់លោកអីដល់តែរឿងនឹងជជែកវាមិនដាច់ស្រេចនាំគ្នាសម្រេចទៅតក្តីដល់ឋានព្រះអង្គកោសីឲ្យជួយវិនិច្ឆ័យរឿងយុត្តិធម៌ឥឡូវបដាគេទៅឲ្យព្រះអង្គដោះស្រាយឲ្យបណ្ដាលគ្នាចូលទៅសំណាក់បានបានកលៃឃើញតែនាងនឹងគ្មានសម្លឹងអត់ដាក់សម្លឹងអើយសម្លឹងនាងនឹងស្រឡាញ់លើគេឯងទាំងអស់សួរទេវបុត្រទេវបុត្រទាំងឡាយមកកាន់ឋានៈយើងថ្ងៃនេះមានការអីបើពិតព្រះសមត្ថទេព
ពួកខ្ញុំបងនឹងមានស្រីម្នាក់ចែកគ្នាមិនបាច់សោះអញ្ចឹងចង់ឲ្យបងជួយរកយុត្តិធម៌ឲ្យបានមួយមួយនឹងហើយគួរទៀតអើបើអញ្ចឹងអ្នកទាំងអស់គ្នាសិតតែឆ្លាញ់ហើយបើអញ្ចឹងផ្លាផ្លាយមកមើលសេចក្តីឆ្លាញ់នឹងនឹងយ៉ាងមិនខ្លះថាអញ្ចឹងឲ្យបានមើលទៀតបាននឹងក៏តែមើលហ្នឹងខ្ញុំណាពេលប្របត់មួយថាខ្ញុំឆ្លាញ់ជាងគេបងពេលដែលឃើញញៀននឹងឡើងខ្ញុំនឹងហូរចេញពីក្តីស្រឡាញ់ពីក្នុងខ្លួននឹងមិនចេះអស់ដូចទឹកជ្រោះហូរធ្លាក់ទៅលើកំពូលភ្នំអញ្ចឹងអូស្រឡាញ់ខ្លាំងនៅឲ្យគ្នាមកទេបត់មួយទៀតអូខ្ញុំបងនេះស្រឡាញ់ខ្លាំងណាស់តកាលណាក៏លេចឃើញញៀននឹងខ្ញុំនឹងបេះដូងខ្ញុំគ្រូក្រាក់គ្រូក្រាក់ភ័យអភ័យអដូចស្គរជ័យកណ្ដាលរួមរងនៃសង្គ្រាមអញ្ចឹងបងអើស្រឡាញ់ខ្លាំងមែនហើយទេបត់មួយទៀតខ្ញុំនេះស្រឡាញ់លើគេទាំងអស់ឲ្យតែភ្នែកខ្ញុំនឹងមើលឃើញញៀននឹងកតុយភ្នែកខ្ញុំញ័រវឹកវឹកវឹកដល់កតុយទុំគេដាក់លើកពូនឆែតដៃអញ្ចឹងបងអើស្រឡាញ់ខ្លាំងណាស់អើនៅគ្នាមកទេបត់មួយទៀតនេះខ្ញុំបងនេះស្រឡាញ់ជាងគេបើកាលណាខ្ញុំឃើញញៀននឹងខ្ញុំសម្លឹងញៀននឹងភ្នែកខ្ញុំលៀមចេញមកខាងក្រៅដូចភ្នែកក្តាមអញ្ចឹងបងបានណាបើតាមការស្ដាប់មើលទៅឥឡូវចាំស្ដាប់តាមក្រុមចេញខ្ញុំណាបានថាបើតាមការវិនិច្ឆ័យរបស់យើងមកអ្នកទាំងអស់គ្នានឹងសុទ្ធតែស្រឡាញ់មែនស្រឡាញ់ខ្លាំងណាស់ស្រឡាញ់ទាំងអស់តែអ្នកស្រឡាញ់ប៉ុណ្ណឹងអាចទប់បានណែនិយាយពីខ្ញុំមែនទេគាត់ណកលេចឃើញញៀននឹងព្រៀមណាតាំងចិត្តរួចស្រេចទៅហើយថាបើមិនបានញៀននឹងទេស្លាប់ចោលអស់នោះកលៃនឹងព្រៀមទៅមកទីបាត់ថាវរហើយបើអញ្ចឹងបើតាមមិនបានញៀននឹងទេតាមស្លាប់ចោលយើងបើអញ្ចឹងកម្លៅបានស្លាប់ស្វាយបានម្ដាយទៅបដាគ្នាវិញអត់ទៅខុសគ្នាទៅមកទេហើយអាមិចបានទៅបានប្រពន្ធបានវិញគេថានាងរត់រអ្នកខាប់អ្នករត់រអបាក់អន្តាមកជំទាវរត់រអអកញាបើទេពធីតារត់រអស្ដាច់និយាយចេះអីអ្នកដែលកសាងសាលាសនាសនាហ្នឹងវារត់រអ្នកកសាងបន់ដូចគ្នាតាមហ្នឹងពីជាតិមុនកសាងសាលាអញ្ចឹងដែរកសាងផ្លូវផងកសាងសាលាផងមានប្រពន្ធដល់ត្បូងនោះប្រពន្ធមួយនោះថាអញធ្វើហោជាងឲ្យបានកើតមកជាប្តីអញប្រពន្ធមួយទៀតថាអញជីកប្រាស់នៅតំណែងតកាណាគេប្រោទៅអញបានបងជាមួយប្តីអញដែរជិតខុសជួបគ្នាទៀតប្រពន្ធមួយថាបើអញ្ចឹងអញបានបានជួយជាមនុស្សទៅគេមកជ្រោកមនុស្សអញនឹងខ្លះជាល្មមទៅបានជិតខុសជួបប្តីទៀតនាងសុជាតាថាអញបាច់ធ្វើនេះគង់នៅជាមួយតែគ្នាតែប្តីអញធ្វើអញគង់បានបងដែរអាទឹកមីអញដែរថាអញតែងតែខ្លួនឲ្យកសាជាងគេទៅប្តីស្រឡាញ់ជាងគេហើយគំតខ្វល់លៀបតែគ្រែមកក្ហមមាត់ព្រោះតែកញ្ចក់ឲ្យតែស្រួលជាទីស្រឡាញ់ទៅគិតតែប៉ុណ្ណឹងបានហើយមិនខ្វល់រឿងបន់នេះស្រាប់តែស្លាប់ទៅគឺតែកើតទៅប្រពន្ធ3ទៅឯណោះវាបាត់ប្រពន្ធ1ប្រហែលតែយកបាត់នាងមួយទៅឯណាពិចារណាមុនអូទៅកើតជាកប់ញីនោះនៅញោមខ្ញុំមកហោះចុះមកចាប់កប់ញីនឹងយកមកម្ដងតែនាងហ្នឹងមែនទេមកគេនេះមកកើតទេវតាហើយនាងស្រីប្រពន្ធទាំង3ហ្នឹងគឺនាងសធមមាននាងសចិត្រានិងនាងសនន្ទាគេផ្ដឹងផ្ដោអូយនាងហើយនាងស្អាតតែសាច់នាងឡើងសអាចជម្រាបតែម្សៅនោះចង់ឲ្យសឥឡូវសដូចគោបំណងមែនហើយមាត់នាងក៏ហោមល្អនាងមាត់ក៏ហោមហើយជាក្រែមវាជួយទៅហ្នឹងអាចអូនាងមានកញ្ចក់វែងស្រួលជាកញ្ចក់កក់នោះស្រួលល្អណាអញ្ចឹងខ្ញុំណាអាចថាអញ្ចឹងមិនមែនថាមិនឲ្យញាតិញោមតបតែងខ្លួននេះក៏ចង់និយាយថាអ្នកតបតែងខ្លួនមកបន់ប៉ុន្តែនាងនឹងអត់ធ្វើបន់សោះតែងតែល្ងប់មែនទេតែងខ្លួនមកជាតិនឹងមិនបាច់បន់ទេអញ្ចឹងបានវាអញ្ចឹងហើយបើយើងតែងខ្លួនមកបន់ល្អហើយខ្ញុំមកបន់មុខស្រស់ណារស់ស្អាតរស់ធូរកុំតែមកបន់មុខជូររស់តាំងអញ្ចឹងខ្ញុំណាមកស្ដាប់ធម៌មុខសក់ស្អាតបានល្អឡាហើយកុំឲ្យកវិញកវ៉ាត់ណារស់ធូរហ្មងហើយថាមកស្ដាប់ខលធ្វើមុខជូរអានោះរស់តាំងណាដល់អញ្ចឹងហើយញាតិនឹងខឹងគេអញអាកេកាទេវតាគេផ្ដឹងអញខំគេបំណងធ្វើមិនចិត្តគេមិនកើតឯងកុកអញ្ចឹងបានថានាងថានាងចង់កើតដូចគេអញ្ចឹងនេះចង់បងអើបើចង់ទៅវិញកាន់សិលហ្នឹងណាយកមកប្រឡែងវិញកុកនឹងកាន់សិលស្វាពីនឹងទៅកើតឈ្មោះឆ្នាំកាន់សិលទៀតកូនឈ្មោះឆ្នាំនឹងកើតមកកូនអសលកាន់សិលទៀតទីបំផុតបានជាប្រពន្ធបានហើយអញ្ចឹងបានប្រពន្ធ3ស្រាប់តែនាងនេះកសាងសាលាឯណេះដែរហ្នឹងទៅបានប្រពន្ធបានមួយទៀតប្រហែលឡើង5ប្រពន្ធណាអញ្ចឹងមកស្រឡាញ់ជាងគេក្រោយហ្នឹងឯនៅឋានសួគ៌ហ្នឹងមានតំបន់ទេសចរប្រមាណរមណីយដ្ឋានប្រមាណជាបានបដាលេងទេបងបានបដាលទៅនឹងតំបន់ទេសចរឯនេះឯនោះទៅគឺជួបសាលាហ្នឹងសាលាសធម្មមាថាសាលាហ្នឹងជារបស់ណាបានដឹងថាសាលារបស់ប្តីធ្វើអាស្លានទៅខុសនៅក្នុងដែរអញ្ចឹងញាតិញោមកសាងសាលាហ្នឹងវាខុសនៅក្នុងបានទីគុំដឹងយល់ណាអញ្ចឹងញាតិញោមចង់ខាតកក់ដែរអត់អត់ចង់ទេបើចង់កើតកក់មិនមកទេហើយបើអញ្ចឹងកុំភ័យលែងទៅកក់ហើយតែតើកាត់កុករត់មិនរួចពីចុងហើយបើតើកាត់ជាតុងខ្លាចជាប់សម្រោប
hay bơ ai chăng tế tòa là cao mà chìa mình ưu tế phá đá miền bà nhá phương phá rò rò chít nâng ai chìa à này xong bón co sang xà la xà nạ nâng bàn bón tình dục tình thay nhầm cả nà nâng xâm đai anh chàng tế chế tà hai bà khôn mà chàng nó có tông tạc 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 âu chứ nhăn anh xua tần tạch xong tình tình phóng chúc ai anh tình mà đông nữa nâng chừng cao bàn chúc anh tình nhạc trong tế thì à này xong nữa hạch bàn là xua tình nâng bàn các bàn mê khôn lên tà lê nhầm áo bàn chẳng phải đại dịp quân của tông tân tân nấu ba lại tên người lìa ra bỏ phải đại dịp quân ba lại khi nhóm bà kà ra nà dùm đại anh tay nâng bùn lưu tế chạp chân thong ai bà khóa ta nà cầm tân nhờ chết đại của tông ai thong à rạp ta mê bà quân mà chá đại tân tân rung chăm thang cao bàn chọp nữa lấy chọp hai xong về bà kênh tầm này anh đưa với nhau xong mì môn chết xa thu chê cao ý ảnh đốt thay ฉลาดฉลาดให้ฉลาดទៀតโยมนะจอมสิบอกสรายนูให้ลูกเจตงูกงูกอาตมาจะอภัยคลายนี้ดำดำประเกศไปเตจะมันลุงมาจานมุกตาอ้อให้มาหมดนะเอาเจตจะงูกวบวบวบเตจะอภัยจังหัวตุกลูกอ่ะให้ยึดโยมมือมาไปให้จิตเพยเด้อทมาจังจิงูกงูกเต้บุกเขนในโขยมาตั้งอ้อให้ลูกมางูกไปมุกมาได้อ้อให้ไอ้ตามสำนวนนั้น ตามสำนวนนั้นอาตมาตาสู้ตามสำนวนนั้นจบไปปนัดเอาแต่เป็นโลกอธิบายเจ๊ะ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 มองจังตัวจิมอ๊อดเจ๊ะซะจังไทยมาสำนวนเตี้ยเอาอนุทัยเอาอนุทัยไอ้กูเจ๊ะไอ้กูเจ๊ะมาเลยฉันได้รับบ้องเต็งตัวจ้อเจ๊ะนู้นโยมนะดังจะเจียดมนต์สันซ้อมปนกุศลเอาไว้กับเจ๊ะมาเลยเจ๊ะนู้นเจ๊ะอะไรเจ๊ะอนุทัยกับอาเลียตำนายไอ้ ไอ้อนุทัยตะขยมประกาศนาตึงรองจำนั่งอดซอกตะมองจำตาไอ้อนุทัยนั่งบอกสไลล์หลอกตะมองไอ้รู้รู้ยึดโยมนั่งหลังพลึกกรุบตะเคลียร์ไอ้เนี่ยจับบ้าสไลล์เฮาไอ้น้อยโยมมือสไลล์เฮาไอ้มาสำนวนนั่งเตี้ยจับไอ้มือสไลล์บริมสไลล์น่าไอ้จับบอกนามมดไอ้สไลล์เฮาไอ้ปอนั่งไอ้มืออนุทัย อันนี้สองแต่อนุทัยบางอธิบายสลายสิกระไดหมกนั้นก็ละโมบเยียดโยมสดับบางเลยปัญไตขยมประกาศนาในแต่สองไซบันไตไอ้ปัญไตจะจงกลายนิสสมปกินปออนุทัยเจ้าโยมมาเจ้าสมไตคลางอย่างนั้นอ๋อเยียดโยมมาโซบะเยียดโยมแต่ขนมปฏิแต่กลายปฏินั้นนิมนต์อนุทัยนั้นติดกันยุบติดกันไงก็เอาปานสำราเอาซอก นั่งนั่งปกีนปออนุทัยจังสำนวนจงกร้อยจังส่วนอนุทัยเจ้าตาเงียบโยมกดบอระซัดไอ้เพื่อบนคลองนั่งอ่ะตาเมียนประยอยยานาคลาไอ้เตยอนุทัยโสมวิสัยเจนีสมานมาจอบร้อยคอมออะไรประตอติดอัดฟัวมาเตะยียียี่ยังจกจะแก่จกจูงก้อนอันนั้นก็จ้า ปกติมาจ้าเกมได้ตีเหล่าด้วยถ้าเอาตัวขยมกันนานั่งเอาเกมมนตีถึงยกตั้งไทยขมิ้นชกบึกขมิ้นชกเมียนเมาไอ้นาช่ำไอ้เมียนเมาไอ้นาตั้งปกติมาจ้าเฮ้กงเรียนในพนมเป็นชันดับประบอเสียงในประบอตะไคร้เนื้อปากกายซัวมาเลยบอลฉลองเมียนประยาวจะซัวใจใจยำเหล่าจะเตี้ยนะ เมียนปะยาวฉลองนั่งเมียนอัตตนัยปมเปิลปมวยยางแต่ปมเปิลยางโยมกัดตั้งแคบใครใครตามเปลวเรือแต่เจ้าดาวิซาซัวมาแต่เฮ้ยฉลองตีมวยเมียนในถ้าเจนยิ่งพอดปีอันนะโยมน้ำพอดปีมาชาเดียดเดาเกี่ยวกับเขาตมัดทานนั่งปัตตาตีให้เจตาเราเฮ้ยตอนเลยฉลองตีปีเมียนในถ้าไม่เมียนในถ้าบ่มปิ้งเจตนาตีใบนั่งตะกรุบ ไปพวกกระทำเนี่ยเธอเตียนนั่งไปตอนละเมียนเจตนาเตียงไปได้แก่ให้กับตบตีเตียนเนี่ยส่งมาเอาเฮาเตะเนี่ยเอาเตียนเตยยางเจตนาเชียร์ตาเตยอ้อมบนเตลเอาอิงการบนกอสร้างสลานั่งเก็บบัวเตยอ้อมมาซาก็ต้องตะกอสร้างเตยอ้อมมาซาแม่ละกอสร้างรู้จะเฮาเตยอ้อมมาซาที่กมาชอบจุนเตะอันนั้นก็ปปเจตนาตีให้เจตาร้าวผมปิ้งเจตนาตีใบหนึ่งเองเอาไปปิ้งกมาสไตล์คราว เธอเตียนตามกำลังทรอบเลือมันก็เด็กเลือนเมียนกับมอยสไตล์คล้ายนอมเขาเตียนยังไงคนเตียนมันบานพอลฉลองนั้นตีใบเมียนในถ้าเธอบอลตะไทม์ใบโยมก็ตางไอ้หายมันเธอบอลก็เรียบบานบอลได้มันฉลองก็บานบอลได้จิ้งโดงไอ้กีตาร์บานบอลนะ
thôi phải la hỏi kì ta tới kì ta giúp kì ta thằng ấy dương ban bôn đừng giúp thằng ngay á bàn tay để mà chlong nâng tập thay bôn đôi tập phút trung xâm đánh tập tôn nhanh chế bộ để sao cà dì ra thê nâng tâm hít chăn tiếng cà dì ra thất sắc khó bôn nhờ sắc ôi chì giàu thằng nè có sang xâm xâm bôn hói trâu giật thu bôn nâng tập thay nhanh chế tập nát chế đẹp la chút tập thay được thiết thật bật thạp bôn nâng rồi mê nôn mà dương ban cái đầy sốc à lâu tập thay bôn là biết mấy cho mà thuê bôn người nâng ăn cao kì rơi lùi cò sáng dương chai nhai đó là mà thuê người nâng bàn bôn là mấy mà cho bôn bàn bôn mà cực mà tuyệt hãy nà mát xa và rát tà nạ thái bàn bôn mà cực mà tuyệt xa mà tìm sao bàn bôn mà chốt mà tuyệt xa đạp lục chùm ràm trẻ và rất bàn bôn mà cầm rất mà tuyệt hồi xa đạp thọ tê xa nạ bàn bôn mà xâm thất mà tuyệt bà kênh thuê về chạy lúc bàn bôn cực cực tư tuyệt xa ấy bà kênh dừng hàn lúc bàn bôn rộp mà nó thật thiết bà con đã bàn thư thèm mình dưỡng bàn bấm bà chẳng khuyên thành nâng ai nây đài kế thư bàn bà thèm ai nây tì buôn nó kì ao chú mua thà nhán xa mà kì khí tức là xa xa nà dưỡng rung rung rì chùm ràn tờ bán to là xa mà kì đôi xa la nâng bà thư tà mà nè ánh có vỡ ọc cà liên chăng bà bà ta xa mà kì bàn tràn chẳng bàn kì thư bàn nâng ai miên cà xa mà kì màu tầng dưới tầng ta màu tầng ạ cha màu tầng đồn chi màu tầng dù rì màu tầng nẹ nịp tôn màu tầng dù vụ chân màu tầng nẹ cà xét màu tầng tọng khôn nông con rây to màu tầng ạ thma tự kiệt như vậy đó bởi con đà miên bàn chóng mất mà chụp dây ta khôn dây ta nhầm nhầm nắng bài xa miên bàn chóng á bà mà chụp dây khôn nhầm thơ phân hệ riêng khmai ghê nó vậy đó cái thà nè mà chá bàn miên phân hệ bây á nè mà chá bàn môi phân hệ to môi phân hệ hôm môi phân hệ khmai á hãy tập ngày khám ai dân bọn trẻ nà đòi mơ dứt tên ngân ngất khám ai ở đằng ngon khá nê nông sắp tập ăn bọn trẻ nà mên phân hệ xo ấy nà hãy đòi chẳng hãy nâng xa mà kì bọn môi tiết chuông môi tiết tì pram nên nây thà ăn được cua ăn được cua hả mách ăn được cua nẹ đàn bàn châu khám ai thà ơi anh cài gửi rơi lời thuê phà la nó anh chồng châu anh kê đẹp tên ngân ca nông anh bởi chung con bởi chung ạp miền lưng hãy chẳng hãy ở lấy kì đòi đà anh miền lưới kì thuê hào bạc hay anh ạp bàn bọn ghê đến mưa tấn dưới tay tham xua chào là anh bàn tay tham xua anh kê thê bà chẳng bạch bài khao dùm bàn châu tình cao mất mà châu ngay nâng có chung mô thà rùm chùm náy co sang phà la nâng kê đài nâng chồng thị trăng ai hông bà châu thì nê kia trẻ nâ nhôm tì phù thà dính mô kà sạp tay bà là sạp tay miên dôi tay bàn bà cô phù khá kì bà buôn lé ao tay thư bông chì tập tà cây chì chơi tà chua ca nghe kà tông tay con ao tay thư bông tay mình cao tì đó là tập luôn sạp tay bà phun con chai nhiệt thay mô kê xanh dô tập bất tập cốc chào tà tê mê kì mân tà cây thà là vô tiết tay bà cô bà nì hai nguyên tập ra chê kết ở chơi nực xa màn đặc luôn nâng chai tà ruôn nâng vừa màn ai nâng tay nâng bào chà xò tê màn khó xó ọt xa đài xa nó đặc luôn càn nốt xa chua ca nghe bình viên chơi chốc mình kết xa vay nhớ xâm xâm tiên xa lập thuê vần nữa trời tập răng bà nhạc thư bọn nó chắp chắp đi tên nâng ai cũng tức ngay cao thì kết ở vên thả ca sạp nâng ai ọt tiên tê nà lưu tập luôn sạp tới thì anh rút chơi rộng tốc lọc xa mà càng chú tên rút ọt à hát ta trọt xâm bạc ai nà mà chua dương bán ai chẳng dương thư nhà trọt tê hào tới xa mai nâng tiết thật bạ chô tình yêu kìa bệnh thì nghe kia kê pa chạy bọn nâng bạc bà nà pa chạy bọn nê chịt khối ghê đào ít bạc kê bà nà bà bạc châu thì nghe kia bạc nâng bạc bán rò rò chít ọt bạc bọn thì nà thế nà nhôm hãy chăng nhôm mơ nhẹ đây mình bán đâm phút nâng tốc bán chì cao lá ngọt miên tì thì nà thế nè khá cao mó bán mà phần núp nơi khá bài phần nô nè khá cao phút chì bán nè khá cao khôn dừng rốt hãy bà kì chong hà thay nơi hà thay kì chong hà thiên nơi hà thiên thơ mách anh đi ọt tê bởi cái đạm mông ai khôn, bởi cái thơ phụ ai khôn, bởi cái thơ phụ ai thế bỏ mù và giúp tơ phương ọt mên phôi ta bọc ọt mên khó ai ọt mên tia chỗ khám thì ai có tôi mùi dùm rạp bỏ mù cho nên là chương buôn khá là mên phân anh, khá là ọt phân anh, khá là mên phạp phô nâng ruộng này bà là xa kê để ọt mên tia xâm bánh tất tạc ọt hãy chăng bàn chìa dương nâng khom thơ bôn thơ thiên cao lan mên tia thông tà nông khá phô nâng màu tà dương chùm lòng trọp hãy ạp tà nây tì phẩm phân lông mên nây thạch lông nây mông chá lông nây viên bọt tà sang xa đòi dương thần xong bà nhá đòi ca sạc thò hình chăng thơ bôn cát à sài màu bì mên sở thi nâng áp bà mà tia cứ xế cất đây mình thuê bà hai hãy bơ mên sở thi hơi mên xế cất đây mình bà mà thơ bà nơi hãy tà ọt sở thi thơ ọt bà nê sở thi nế kì prai thà cà chứa phút thà bó ra sát chàng lại nẹ khla ọt sơ miên mốc miên mọt miên lơi miên cạ phà màn quân đà tơ kà lê mươn ấy là bóng khơi chú mua nơi là bóng
មើលឯពហិយឃើញឈ្មោះនៅពហិយមើលនៅលើកត់ឃើញឈ្មោះនៅលើកត់ហើយបនទីណែណាណាលឺតែគេផ្សាយណែអ្នកនឹងសពថ្ងៃនឹងមិនធូរធៀមមិនមានបានប្រមាណក៏ដោយបើនគេកំពុងតែដាំពូជមានຕົកតទៅមុខនៅនឹងហើយជាអ្នកមានអ្នកដែលធូរធៀមមែនក៏ដោយក៏ប៉ុន្តែមិនមានសទ្ធាគឺមិនជឿបនមិនជឿបាបអាននឹងហើយគេកំពុងតែដាំពូជក្រຕົកពីព្រោះគេអត់ជឿគេអត់ធ្វើហើយបើគេមិនធ្វើហើយបានជាសំណើមនុស្សនឹងគេហៅថាវាលវត្តសង្សាមហាធំទេញវង្វេងកោះត្រើយវាវល់ត្រឡប់វល់ត្រឡិនកាន់ចុះកាន់ឡើងម្ដងមនុស្សម្ដងទេវតាម្ដងប្រែតម្ដងព្រំញោមញាតិជាពុទ្ធបរិស័ទទាំងឡាយហើយបើដឹងតែអញ្ចឹងជាតិនឹងនេះមានក៏ជាតិក្រោយនេះក្រជាតិនេះសេដ្ឋីក៏ជាតិក្រោយកាន់បែងសុំទានគេក៏មានអញ្ចឹងនឹកឃើញតែនឹងទៅបានជាគេអ្នកមានទាននឹងគេបរិច្ចាគច្រាចាយបានសទ្ធានេះឯងមានច្រើនប៉ុន្តែរួមដោយខ្លីមាន4ទី1កម្មសទ្ធាទី2វិបាកសទ្ធាទី3កម្មសកតាសទ្ធាទី4គេហៅថាតថាគតពោធិសទ្ធាបើសំដែងជាលក្ខណៈមាន2ប្រសាទតលក្ខណៈសទ្ធាសទ្ធាដែលមានការជ្រះថ្លាជាលក្ខណៈបខន្ធកលក្ខណៈសទ្ធានោះស្ទុះចេញមកតែមកហើយបើយើងនិយាយពីផ្លូវចិត្តផ្លូវបញ្ញាគេថាសទ្ធាមាន2សទ្ធាមួយជឿអត់បញ្ញាសទ្ធាមួយជឿមានបញ្ញាជឿអត់បញ្ញានឹងជឿច្រើនតែខាតកុំផ្អើលពេកព្រះផុសឯណាពីណាចាប់ជាតិឯណេះព្រះផុសឯណោះអីព្រះវិអាមិនតន់ចោះមកឯណាទេព្រះវិអានៅឋានដោះសិតឯណោះទេផ្ដាំមាលីមកលោកទៅកើតដោះសិតអត់តន់បានមួយខែទេហើយអនាថបណ្ឌកសែថៃនឹងឯងនៅដោះសិតវិសាខានៅនិមមានរតីអត់តន់បានមួយខែទេបើញោមចង់ជួបខំទៅធ្វើបន់ទៅមកក៏ទៅជួបហើយរួចតែទៅជួបសួរនាំអើយាយវិសាខាហ្នឹងឯងខ្ញុំលើទៅលោកទេសនាថាយាយឯងធ្វើបន់ច្រើនណាស់កើតតន់ព្រះទៀតមើលព្រះសំដែងថាមិនខ្លះសំដែងឲ្យខ្ញុំស្ដាប់ផងអត់យូរប្រមាណទេតែ4 10 20ឆ្នាំទៀតជីវិតយើងមិនទៀងស្លាប់ទៅមុខក៏ទៅជួបវិសាខាទៅជួបព្រះវិហារនៅក្នុងគេអត់តាន់បានមួយខែផងហ្នឹងពុទ្ធបរិស័ទព្រះវិហារហ្នឹងផ្ដាំមេលីរួចទៅហើយមេលីថែងកាលដែលលោកហោះទៅដើរមើលសួរនាំពីទេវតាធ្វើបុណ្យអីបានមកកើតអញ្ចឹងនោះហើយវាស្រាប់ទៅជួបព្រះវិហារមេត្រីមកថ្វាយអង្គមចូលឡាមនីចែកដីក៏សួរថាណែលោកម្ចាស់និមន្តទៅឯណាថាអាត្មាមកពីស្រុកមនុស្សហើយនឹងទៅស្រុកមនុស្សវិញអើលោកម្ចាស់ស្រុកមនុស្សនឹងគេធ្វើបុណ្យធ្វើទានដែរទេមេលីថាគេធ្វើបានតែទួចអ្នកដែលធ្វើបុណ្យហ្នឹងតិចហ៎អ្នកដែលមិនទៅធ្វើបុណ្យហ្នឹងច្រើនព្រះវិហារសួរទៀតព្រះវិហារជាទេវបុត្រទេញោមណាសួរថាអាចអ្នកគេធ្វើបុណ្យនឹងគេប្រាថ្នាអីថាអ្នកខ្លះចង់មានបានអ្នកខ្លះចង់មានបញ្ញាអ្នកខ្លះចង់កើតឋានសួគ៌ប៉ុន្តែមានអ្នកខ្លះទៀតចង់ឲ្យតន់សាសនាញោមឯងព្រះសេអានោះក៏ផ្ដាំថាបើគេចង់ឲ្យតន់សាសនាញោមគឺសាសនាព្រះសេអាមេត្រីនឹងផ្ដាំទៅផងបង្កើតឲ្យមានការស្ដាប់ធម៌នឹងឲ្យញយពីរឿងរ៉ាវប្រវត្តិនៃការសាងបារមីរបស់ព្រះពុទ្ធមានមហាវេស្ណ្ដោជាដកមានទួជាតិជាដើមទៅស្បាភ្ជាប់និស្ស័យជាមួយនឹងប្រពន្ធនឹងមកតនព្រះមេលីក៏យករឿងហ្នឹងមកសម្ដែងប្រាប់ប្រជាជនយើងនឹងបានជាយើងនឹងនាំគ្នាស្ដាប់ធម៌ចូលចិត្តស្ដាប់វេស្ណ្ដោជាដកទួជាតិមហាជាតិអីសពយ៉ាងហ្នឹងអញ្ចឹងបើគិតថ្ងៃខែមិនតាន់បានមួយខែទេជឿប្រកបដោយបញ្ញានឹងត្រូវមានហេតុមានផលបើជឿអត់បញ្ញានឹងខាតជឿអញ្ចឹងច្រើនតែទឹកភ្នែកចង់ក្រោយសទ្ធាទាំង4នោះទី1ជឿនៅកម្មកម្មសទ្ធាជឿនៅកម្មហើយវិបាកសទ្ធាជឿនៅផលនឹងធ្វើសេចក្តីរំគាយខ្លីខ្លីនឹងលើករឿងជាឧទាហរណ៍ជឿនៅកម្មជឿយ៉ាងម៉េចមនុស្សលោកទាំងអស់តាល់តែមានសទ្ធាបានធ្វើបុណ្យកើតគេថាឯចេះអ្នកដែលមិនមានសទ្ធាគេថាវាគ្មានខ្មោចគ្មានទេវតាគ្មាននរកគ្មានប្រែតអីទេគេប្រឌិតឡើងទេគេចេះតែភូតគេចេះតែសេកពីភូតរហូតអ្នកខ្លះថាបត្រៃ3ដកហ្នឹងក៏គេសេដែរ
ត្រូវมันខុសទេញោមត្រូវគេសរសេរមែនបត្រៃ3ដកពីព្រោះគេខ្លាចភ្លេចបានគេសរសេរបត្រៃ3ដកហ្នឹងគឺធម៌ព្រះអង្គសម្ដែងហើយពីដើមគេស្ដាប់តន់ទៅគេចេះគេចាំមកប៉ុន្តែដល់តែព្រះអង្គព្រះនិព្វានបាត់ទៅលោកលោកចាំនឹងពិចារណាថាមុខតែភ្លេចអនាគតទៅឲ្យក្មេងក្រោយគេចេះគេដឹងផងបានគេសរសេរទុកមកជាបល័យសតហើយបានយើងបកប្រែហើយចេះហើយអ្នកខ្លះគេថាអត់អត់មានជាតិមុខអត់មានជាតិក្រោយឯទេហើយគ្មានភពថ្មីឯទេញោមកលែកមើលលើមេឃឃើញតែផ្កាយព្រោងព្រាតនឹងវាមានតែផែនដីយើងឬក៏អីថាមានគ្រប់កលែងបើមានគ្រប់កលែងបើមានគេក៏វាត្រូវតែមានយើងបើមានយើងក៏វាត្រូវតែមានគេបើចង់ចាំបាច់មានកំណើតគោកំណើតកបីកំណើតឆ្កែឆ្មាធ្វើអីមានតែមនុស្សទៅថារឿងទាំងអស់មិនមែនយើងជាអ្នកបញ្ជាទេកម្មនឹងឯងអ្នកបញ្ជាកម្មកម្មនឹងកម្មាំងសតេវិភជ្ជតិយតិទាំងឲ្យណបណៃតតាយៈកម្មនឹងវាចាត់ចែងបាត់នឹងអាម៉េចអីអាម៉េចចឹងបានអ្នកសិក្សាអ្នកប្រាជ្ញស្រាវជ្រាវគេធ្វើតាមមនុស្សនឹងតើមើលញោមមើលមានតាំងពីម្ពងខ្យល់ម្ពងទាំងហើមម្ពងអាហារអុយរបត់ឈាមរបៀបម៉េចដកខ្យល់របៀបម៉េចបំលែងអាហាររបៀបម៉េចចេះរស់បានគេឆ្នៃធ្វើជាគ្រឿងម៉ាស៊ីនគ្រឿងអីឆ្នៃតាមមនុស្សហ្នឹងទាំងអស់អញ្ចឹងគេយកមនុស្សទៅសិក្សាស្រាវជ្រាវជន់ណាពួកគេរៀបមនុស្សនឹងត្រូវម៉េចនឹងឲ្យកម្មដែលវារៀបមកហើយចេះអ្នកខ្លះទៀតគេថាអត់មានកំណើតដតីទៀតអត់មានជាតិថ្មីទេឆ្លាប់ទៅគ្មានទេបើយើងនិយាយថាគ្មានជាតិថ្មីក្រែងតែគ្មានថ្ងៃស្អែកចេះព្រមថាជាតិថ្មីយើងថាគ្មានយើងថាថ្ងៃស្អែកក៏មានដែរទៅមានថ្ងៃហ្នឹងត្រូវតែមានថ្ងៃស្អែកយើងអត់ប្រកែកទេពេលវេលាវាអ្នកកំណត់ហើយបើយើងគិតមើលថ្ងៃនេះមានម្សិលមិញមានអត់ម្សិលមិញមានហើយបើម្សិលមិញមានថ្ងៃម្សិលមួយថ្ងៃមានអត់មានហើយចុះស្អែកមានណាមានអើបើអញ្ចឹងអាទិត្យនេះមានអាទិត្យមុនមានដែរអត់ថាមានចុះអាទិត្យក្រោយក៏មានដែរហើយចុះបើខែនេះមានខែមុនមានដែរមានហើយចុះខែក្រោយមានដែរមានអូហើយចុះឆ្នាំបើឆ្នាំនេះមានឆ្នាំមុនមានដែរមានឆ្នាំក្រោយមានដែរមានបើពីតូចដេញដេញទៅផុតពីខែទៅឆ្នាំផុតពីឆ្នាំទៅជាតិនឹងហើយហើយបើជាតិនឹងមានដែរមានវាត្រូវតែមានជាតិមុនដែរហើយបើជាតិមុនមានវាត្រូវតែមានជាតិក្រោយហើយបើយើងថាគ្មានជាតិក្រោយទេក្រែងតែអត់មានឆ្នាំក្រោយដែរហើយចេះខ្ញុំបើ100មាន200ក៏មាន300ក៏មានបើ10000មាន30000ក៏មាន40000ក៏មានអញ្ចឹងមួយលានមាន3លាន4លានក៏មានដែរហើយបើសិនជា3 4លានគ្មានក៏3 400អត់មានដែរពីព្រោះរូបមន្តធម្មជាតិវាប្រព្រឹត្តទៅអញ្ចឹងនឹងហើយគេហៅថាថាកម្មអ្នកវិចាត់ចែងយើងធ្វើអំពើបែបណាត្រូវទៅទទួលបែបនោះខ្លះគេថាអត់មានជាតិថ្មីទេហើយចុះមនុស្សដឹងជាតិមកកណោនោះអូមានខ្លះគេបកស្រាយជាសភៅបោះចេញផ្សាយទៀតទ្រឹស្ដីគេគឺចង់តែប្រឆាំងនឹងហ្មងបើតាមអាត្មាមើលគេថាមនុស្សដឹងជាតិនឹងវាតាមពិតអារម្មណ៍ម្ដាយទេអ្នកណាម្នាក់ស្លាប់ទៅម្ដាយមកជួយបន់សពនឹងទៅមើលឃើញព្រឹត្តិការណ៍នឹងទៅបញ្ជូនអារម្មណ៍ទៅឲ្យកូនក្នុងផ្ទៃបានកូនឡើងកូនកើតឡើងមកវាចេះនិយាយបានគេថាខ្ញុំស្លាប់ទៅអញ្ចេះគេដាក់មឈូអញ្ចេះតែងទៅអញ្ចេះហ្នឹងតាមពិតម្ដាយអ្នកទៅឃើញអាគេបកស្រាយហ្នឹងសមរម្យរបស់គេប៉ុន្តែអ្នកខ្លះទៀតឯណោះម្ដាយមិនបានទៅឃើញផងហូចអាហ្នឹងកាន់តែច្រើនណាអាត្មាមានតែកូនសិស្សអាត្មាក៏ដឹងជាតិប្អូនអាត្មាក៏ដឹងជាតិចុះកាសែតទស្សនាវដីដឹងជាតិដែលកូននឹងជាតិមុននៅកំពង់ចាមជាតិនេះមកកើតនៅឯព្រៃវែងម្ដាយមិនដែលស្គាល់កំពង់ចាមផងមើលម្ដាយបញ្ជូនអារម្មណ៍តាមណាទៅនាំម្ដាយទៅដល់អាផ្ទះខ្លួនឯងជាតិមុនឆ្លោយត្រូវទាំងអស់របស់អីក៏ស្គាល់ឈ្មោះអីក៏ស្គាល់ជំនាញនឹងហ៎ហើយអ្នកខ្លះកើតនៅស្រុកនេះជាតិមុននៅស្រុកនោះដែរម្ដាយមិនបានទៅចូលរួមបន់ផងហើយមិនក៏គេដឹងដែរនោះនឹងបញ្ជូនអារម្មណ៍មកអត់មានចម្លើយបើអញ្ចឹងគេខំលើកឡើងនឹងមកតែពីចង់បាក់ដេសែតមិនឲ្យយើងជឿនឹងឯងមកពីគំនិតគេនឹងអត់មានសធាគេបង្ហាញឲ្យយើងដឹងថាគេនឹងអត់មានសធាទេគេអត់ចេះទេហាមួយទៀតយើងចង់និយាយពីរឿងផលកម្មផលកម្មណានាលុបភ្លើងនៅក្នុងក្តៅអត់មានណានាទទួលជំនួសទេបើយាយកោហូបបាយមិនដែលតាកោអ្នកតាខោអ្នកឆ្អែតទេយាយនឹងហូបបាយយាយនឹងអ្នកចែកយើងអ្នកធ្វើយើងអ្នកទទួលនឹងហើយយើងជឿអញ្ចឹងមនុស្សយើងរាល់ថ្ងៃបើសិនជាយើងមិនជឿថាលោកខាងមុខពេលខាងមុខទេយើងជឿតែត្រឹមបច្ចុប្បន្នក៏បានដែរគេថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ឧបមាថា
នៅក្នុងរោងបន់ចេះតពះញៀវគោរពអោនលំទោនជូនបាយជូនទឹកជូននំចំណីស្វាគមន៍ជាយ៉ាងបាត់ញៀវអញ្ចឹងទៅបើយើងជូនដល់ភៀវអញ្ចឹងទៅគេតតើភ្លាមអើកូនណានាហ្នឹងហើយក៏ចេះម្ល៉េះកូនណានាគេហើយក៏ចេះម្ល៉េះមានពូជមានពងអង្គរល្អគេតសើសពបែបសពយ៉ាងញញុំគាត់គេតសើអញ្ចឹងឃើញគេឈ្មោះល្អឲ្យផលភ្លាមហើយបើយើងធ្វើមិនត្រួលទេដេញវាយគេក្នុងរោងហ្នឹងយកបំណងដើរវាយយាយយាយមកត្រួសឥឡូវមកបំគេនិយាយដើមពេញភូមិហើយបំបលិសគេមកចាប់រងទុកទោសភ្លាមអញ្ចឹងបានន័យថាណាធ្វើនឹងទទួលភ្លាមធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ខ្លួនឯងយើងអ្នកលុកភ្លើងយើងអ្នកក្តៅអត់មានណាក្តៅជំនួសនេះជាកម្មមួយញោមណាទី2វិបាកសទ្ធាជឿនៅផលរបស់កម្មល្អអាក្រក់សខ្មៅសកទុកដែលយើងបានបច្ចុប្បន្នគឺអាស្រ័យផលដែលយើងធ្វើពីមុនពាក់ព័ន្ធនឹងរឿងនេះញោមកលែកមើលក្នុងរោងមនុស្សប្រមាណអ្នកមុខអត់មានដូចគ្នាតតសោះហើយបើមុខអត់ដូចគ្នាអញ្ចឹងសង្ឃឹមអីទៅមកពីអីទៅថាមកពីកម្មនឹងវាចាត់ចែងបែងចែកអ្នកណាធ្វើយ៉ាងណាត្រូវទទួលផលយ៉ាងនោះយើងទាំងអស់គ្នានឹងប្រៀបដូចទួលលខោនសំដែងក្នុងរោងអីចឹងទួលលខោនសំដែងក្នុងរោងគេដឹងថាអ្នកនេះតទៅត្រូវស្លាប់អ្នកនេះត្រូវឈ្នះអ្នកនេះត្រូវចាញ់ហើយបើអញ្ចឹងទៅកាលណាគេដឹងច្បាស់អីចឹងទៅអានឹងយើងសំដែងទៅតាមនឹងស្រួលញោមអត់អីទេអើហើយដល់ទៅពេលនេះយើងអត់ដឹងខ្លួនមុនក៏ដោយក៏ប៉ុន្តែដល់ពេលតណាហ្នឹងក៏វាត្រូវតែចាត់ចែងត្រូវជួបត្រូវស្លាប់ត្រូវព្រាត់យើងរាល់ថ្ងៃហ្នឹងអញ្ចឹងយើងមិនដឹងមែនប៉ុន្តែតណាកម្មហ្នឹងគេដឹងមុនអស់ហើយហេតុហ្នឹងបានគេទាយប្រពុតត្រូវគេថាព្រះអង្គហ្នឹងមុខក៏បានត្រាស់ជាប្រពុតនេះមុខតែបានកើតទៅចេះទៅចុះហ្នឹងមកពីវាមានច្បាប់កម្មហ្នឹងមុនរួចត្រាច់ទៅហើយញោមអញ្ចឹងបានជាក្នុងលទ្ធិព្រាហ្មណ៍គេថាព្រហ្មលិខិតគេទៅសេទុកនឹងបាតដៃតែគេបើបាតដៃមនុស្សទាំងអស់អត់ដូចគ្នាទេមកពីអីមកតែពីជីវប្រវត្តិរបស់យើងម្នាក់ម្នាក់ហ្នឹងគេទៅសេទុកនៅក្នុងបាតដៃរួចស្រេចទៅហើយបើអញ្ចឹងគេមើលតែបាតដៃហ្នឹងដឹងថានេះមិនមែនពុទ្ធសាសនាទេគេថាហ្នឹងហើយអញ្ចឹងយើងជួបយើងព្រាត់យើងទុកមកពីបាបកម្មយើងធ្វើពីមុនណាញោមចាំតែហ្នឹងឲ្យច្បាស់បើដឹងថាបាបកម្មពីមុនហើយកុំឲ្យចោតប្រកាន់ទៅទេធ្វើគុណបានទោសធ្វើបុណ្យបានបាបមានអ្នកខ្លះទៅបុណ្យទៅមកវិញជិះម៉ូតូជិះឡានគ្រោះថ្នាក់ទៅវាចោតប្រកាន់ថាមកពីបុណ្យហ្នឹងបានជាឯងនឹងគ្រោះថ្នាក់អ្នកខ្លះទៀតទៅដើរទៅបុណ្យហ្នឹងប្រាប់ថាមានបញ្ហាខូចកង់ខូចម៉ូតូទៅតោះគ្នាឆ្លោះគ្នាថាមកពីទៅបុណ្យហ្នឹងបានជាមានដំណោះអីចឹងចោតប្រកាន់ថាធ្វើបុណ្យបានបាបអ្នកខ្លះទៅខំមកជួយគេទៅស្រាប់តែដល់គេមិនសងគុណគេមិនដឹងគុណគេធ្វើបាបទៅវិញទៅអាហ្នឹងតាំងខ្លួនឯងថាអើធ្វើគុណបានទោសឯងខំធ្វើល្អបានផលអាក្រក់តាមពិតមិនមែនធ្វើគុណបានទោសមិនមែនធ្វើល្អបានអាក្រក់ទេធ្វើល្អត្រូវតែបានល្អធ្វើបុណ្យត្រូវតែបានបុណ្យប៉ុន្តែផលបាបរបស់យើងពីមុនមកទេញោមឧបាសកម្នាក់គាត់អង្គុយស្ដាប់ធម៌ស្ដាប់ស្ដាប់មកយប់ទល់ភ្លឺប្រាប់តែគាត់រៀបចេញដំណើរទៅផ្ទះពេលព្រឹកភ្លឺស្រាងស្រាងចេញទៅលុបមុខនៅខាងកើតវត្តត្រាស់ទឹកដូចវត្តព្រៃស្លាយើងអញ្ចឹងឧបមាអញ្ចឹងវាស្ដាប់តែគេដេញចោលលួចទ្រពគេពីភូមិមកញោមដេញប៉ັດញាត់ប៉ັດញាត់រត់មកដល់អាចោលវាភ័យពេកគេដេញចិត្តតាត់បោះអបបិចទ្រពហ្នឹងទៅដល់ខបែតាហ្នឹងក៏រត់យករួយខ្លួនទៅចោលហ្នឹងឯអ្នកដេញចោលមកដល់ឃើញតានឹងវាយស្លាប់ទៅមិនតែចង់ប្រកែកហ៎ផោះតាងឃើញនឹងមុខគាត់ប្របិចទ្របវាយគាត់ស្លាប់ទៅពីខុសសំលន់មកឲ្យខុលអើមកពីស្ដាប់ធរហ្នឹងបានជាវាយស្លាប់បើគាត់ទៅផ្ទះតាំងពីល្ងាចទៅវាគ្មានស្លាប់ទេមកពីនៅស្ដាប់ធរហ្នឹងឯងណែគេចោតប្រកាន់អញ្ចឹងដល់ឲ្យគេចោតប្រកាន់អញ្ចឹងទៅបានប្រពុតត្រង់សំដែងប្រាប់ថាមិនមែនដូច្នោះទេមិនមែនអយុត្តិធម៌ទេភិក្ខុទាំងឡាយយុត្តិធម៌ណាស់ពីជាតិមុនគាត់ជាអ្នកចម្លងដឲ្យគេឃើញប្រពន្ធគេស្អាតឃើញគេមានទ្រព្យសម្បត្តិវាយសម្លាប់គេតដើមយកទ្រព្យសម្បត្តិគេយកប្រពន្ធគេឥឡូវកម្មនឹងវាតាមតាន់បានជាឲ្យគេវាយគាត់ផ្លាប់អញ្ចឹង
អញ្ចឹងទៅស្លាប់ពេលហ្នឹងដោយសារកម្មពៀនហ្នឹងប៉ុន្តែអំពើបុណ្យដែលគាត់ធ្វើហ្នឹងគាត់ត្រូវទទួលបានអត់បាត់បង់ទេនេះច្បាប់កម្មអញ្ចឹងឯងយំខដែរនាងសាមាវតីបំរើព្រះអង្គជាមួយនឹងបរិវាររាប់រយនាក់បំរើអើយបំរើព្រះអង្គទំនុកបំរុងប្រាប់តែមានសត្រូវគេមើលងាយគឺនាងមារកន្ធយានាងមារកន្ធយានឹងប្រវត្តិនាងពីដើមនឹងស្អាតដាច់គេណាញោមសម្បល់សម្បកនាងនឹងដូច7-8ភ្លឺមនុស្សយើងរាល់ថ្ងៃគ្រាន់តែឃើញល្មមតែសើថាអើកូនគេស្អាតណាស់កូនគេល្អប៉ុន្តែនាងមារកន្ធយានឹងភ្លឺយប់ឡើងព្រីរៀលដូច7-8អញ្ចឹងដល់ឡកូននឹងវាស្អាតពេកទៅតណ្ដឹងគេមកតណ្ដឹងអាពុកម្ដាយមិនឲ្យឲ្យទៅនៅនេះមិនសមឲ្យទៅនៅនោះមិនសមដល់អញ្ចឹងហើយនឹកឃើញថាវាមិនសមនឹងកូនអញសោះតែថៃដតៃមកតណ្ដឹងមិនឲ្យសោះប្រាប់សម័យថ្ងៃមួយតាព្រាមនឹងដើរឃើញប្រពន្ធអូសាមណៈនេះស្អាតណាស់បើបានកូនអញសមគ្នាតែមកអូតើគាត់នេះសាមណៈឈប់សិននៅតែនឹងហើយខ្ញុំលើកូនឲ្យមិនបាច់ទៅទៀតខ្ញុំលើកូនឲ្យនឹកឃើញថាតែលើកូនឲ្យភ្លាមព្រោះកូនគាត់នេះវាល្បីដាច់គេទៅហើយប្រពន្ធក៏គង់ចាំអញ្ចឹងឯនេះវងទៅដល់ប្រាប់ប្រពន្ធនេះឯងមកហៅកូនមកដាក់កម្រងផ្កាយឲ្យមកខ្ញុំរកប្តីឲ្យកូនបានណាតោះទៅជួបប្រាប់ទៅនាំគ្នាមកទាំងយាយទាំងតាទាំងកូនកំមុំមកដល់រកប្រពន្ធមិនឃើញឯងថានៅចាំទៅនឹងថាយកបាត់ទៅឯណារកចុះរកឡើងឃើញស្នាមជើងព្រះអង្គមួយហាយាយនឹងគាត់ចេះទាយប្រកែគាត់ថាអើឲ្យវាមនុស្សនឹងមិនមែនមនុស្សមកយកកូនយើងទេមនុស្សអស់កិលេសតាស្នាមជើងនឹងមនុស្សអស់កិលេសហើយតានឹងថាអើវាគ្មានទេម៉ែវាឯងក៏តែចេះមនុស្សប្រុសណាដូចក្កពើអញ្ចឹងទៅដាក់ចំណីដល់វត្តតាបាក់ហើយបើអញ្ចឹងកុំតែខ្វល់ឲ្យតែឲ្យទៅយកកុំសភ័យអញ្ចឹងក្បួនទាយគេចេះទាយឆុតតាំងជំនាន់នោះម៉េចខ្ញុំណាគ្រាន់តែមើលលក្ខណៈហ្នឹងគេដឹងភ្លាមរកឃើញព្រះអង្គគង់នៅក្រោមដើមឈើមួយហើយវាស្រាប់តែចូលទៅមកយើងលើកូនឲ្យស្ដាប់មកយើងលើកូនឲ្យប្រពន្ធមិនស្ដីអីព្រះអង្គសំដែងធរឲ្យស្ដាប់សំដែងពីរូបរាងកាយរបស់មនុស្សទោះបីជាល្អប៉ុណ្ណាក៏ដោយញោមចំណាំមើលចុះប្រពន្ធតែងតែឲ្យយើងពិចារណានៅអសភកម្មដ្ឋានអរិយខកម្មដ្ឋានកម្មដ្ឋានដែលយេតាសមាទានសិលជាពិសេសយេតាស្រុកយើងនឹងសមាទានសិលត្រូវតែពិចារណាជានិច្ចនោះមាន4មាន4យ៉ាងញោមណាពុទ្ធាននុសតិរណិកដល់គុណប្រពុតហើយមេត្តានុសតិមានធម៌មេត្តាដល់សត្វទាំងឡាយពីព្រោះសត្វទាំងអស់ញាតិញោមទាំងអស់សត្វតែធ្លាប់ធ្វើបងប្អូននឹងគ្នាអ្នកណាមាននិស័យគ្នាវិចិត្រមុនកូនចៅជាមួយគ្នាបងប្អូនជាមួយគ្នាទេអាយទី3នេះឲ្យយើងពិចារណាថាអសពភៈមនុស្សយើងនឹងវាអសពតាំងពីចុងសក់ដល់បាតជើងណាញោមបរិភោគចូលទៅសត្វតែរបស់ឆ្ងាញ់របស់ឈ្ងុយមិនបាច់ចាំដល់ចាញ់មកវិញទេគ្រាន់តែជក់ក្នុងមាត់នឹងខ្ជាក់មកឲ្យគេហូបគេមកផងហើយបៀមឲ្យទៅយូរខ្ជាក់មកហាត់ខ្លួនឯងមើលទៅដឹងណាញោមឲ្យរបស់ខ្លួនយើងចូលទៅសត្វតែកោបប៉ុន្តែចាញ់មកវិញសត្វអត់ល្អទាំងអស់ញើសក្អែលរបស់យើងអត់មានល្អតាណាទេតាំងតែចង់សក់ដល់បាតជើងសត្វជារបស់មិនល្អដោយប្រពុតសំដែងតែសន្តិហោរីរូបរាងកាយពោតិស្អុយរោគកណិតធាំងជាសម្បុកនៃរោគបាក់ផានគុំណាំងជារបស់ពុកផុយទៅវិញទៅទេតន្តិចទៀតទៅវាជ្រៀងវាជ្រួញវាយ៉ាប់ទៅបានតែភ្លើងឆេះតែប៉ុណ្្នឹងឯងយាយតាពីរនាក់អង្គុយស្ដាប់ចូលចិត្តស្ដាប់ធម៌បានហ្មងសម្រេចដល់អាណាគាគេប្រែថាអ្នកអត់មានផ្ទះសម្រាប់ដល់អាណាគីហើយលែងសំបងបួសតែមងទាំងយាយទាំងតាលែងនៅផ្ទះបួសទាំងពីរនាក់និយាយពីកូនកំមុំគេស្ដាប់ធរជាមួយគ្នាគេសម្រាប់លន់ឯងអត់សម្រាប់អីចងកំនុំជេរព្រះខឹងហ្មងម៉េចមកស្ដីឲ្យអញថារូបអញអាក្រក់គេទៅសើថាអញស្អាតគ្រប់គ្នាសមណៈនេះលែងមកសត្វរូបអាសពរូបមិនល្អខឹងចងកំនុំនឹងព្រះអត់បានសម្រេចអីជេរខឹងព្រះទៀតឪពុកម្ដាយឃើញថាគាត់ទៅបួសហើយចឹងយកកូនទៅផ្ញើនឹងឪពុកមីឃើញកូននឹងវាស្អាតពេកយកទៅថ្វាយស្ដេចក្រែងបានរង្វាន់ខ្លះស្ដេចក៏ទទួលយកទៅនាងនឹងបានទៅនៅក្នុងវាំងទៅហើយស្រាប់តែវាឃើញនាងសាមាវតីនឹងទំនុកបំរុងជាមួយប្រពន្ធចំណែនហ្មងស្អប់ហ៎ជួលគេមកជេរព្រះថែមទៀតជួលគេជេរណាញោមប៉ុន្តែអ្នកដែលជេរគេប្រមាណវាសិតប្រឡងបញ្ចូលខ្លួនឯងវិញទេអំពើកម្មយើងធ្វើនោះឲ្យរបស់គេបើគេយកគេយកហើយ
ឲ្យ ល្មុត ឲ្យ ខ្នោ ទៅ គេ បើ គេ យក គេ យក គេ យកទៅ បាត់ ទៅ ហើយ បើ គេ មិន យក ទេ វា បាន តែ អ្នក ឲ្យ វិញ ហ្នឹង ដែល អាត្មា ឡើង ទៅ លេង ផ្ទះ ញោម អញ្ចឹង ប្រគេន មលូ ប្រគេន ស្លា បើ អាត្មា យក ទៅ បោះ អាត្មា ហើយ ហើយ តែ អាត្មា មិន យក ទៅ ទេ បោះ ម្ចាស់ ផ្ទះ នឹង វិញ ឲ្យ ដែរយ៉ាងណាមិញអ្នកជេរគេអញ្ចឹងដែរជេរគេដាក់ទំនាយគេច្រើនបើគេយកទៅម៉ៃទេតែគេមិនយកមកខ្លួនឯងវិញតែងោះហើយនាងហ្នឹងមិនជេរខ្លួនឯងជួលគេជួយជេរទៀតដល់តែឃើញនាងសាមាបតីនឹងទៅពង្រើព្រះខាងម្ងលួចដុតផ្ទះពេលដែលនាងនៅកំពុងជុំជាមួយបរិវាររាប់រយអ្នកលួចដុតឆេះខ្ទេចស្លាប់ទាំងនាងនឹងបាត់ទៅទៀតគេឆ្ងល់លន់គេថាម៉េចក៏ធ្វើបនមិនជួយណោះនាងនឹងទៅបំរើព្រះរាល់ថ្ងៃមិនក៏គេដុតស្លាប់ទាំងរស់អញ្ចឹងបុត្រនឹងគ្មានចេះជួយអីទេបានប្រពុតសំដែងបំភ្លឺរឿងហេតុផលហ្នឹងនាងធ្វើបុត្រហ្នឹងវាពិតជាបានបុត្រមែនប៉ុន្តែនាងដែលត្រូវគេដុតទាំងរស់ហ្នឹងមកពីអីមកពីជាតិមុនណែនោនាំបរិវារហ្នឹងទៅងូតទឹកហើយដល់ឡើយទៅងូតទឹកទៅងើបឡើងមកវិញទៅដុតសម្រះអង្គដុតទៅវាផ្លេចគិតមើលបច្ចេកពុតគង់នៅក្នុងសម្រះហ្នឹងប្រាប់តែមើលស្គាល់ហាបច្ចេកពុទ្ធអង្គនឹងនិមន្តចូលវាំងញឹកញាប់ណាស់បើអញ្ចឹងហើយតើឯងដុតទៅតែតដឹងដល់ព្រះរាជាមកក៏ព្រះរាជាយកទោសបើអញ្ចឹងបំបត្តិខុសតាំងឯហើយកុំឲ្យដឹងហោះដុតតែហ្មងពុកសម្រាប់ថែមដុតបច្ចេកពុទ្ធនឹងប៉ុន្តែដុតអីមិនក៏មិនឆេះដែរណែកម្មពៀតំណាំងឲ្យញោមបានជានាងត្រូវគេដុតទាំងរស់នឹងខែដែរប៉ុន្តែបើនាងសងផុតទៅវាឆាប់ផុតអាអំពើដែលនាងល្អធ្វើប្រមាណនឹងនឹងឲ្យផលនាងបរិបូរឡើងវិញនេះហើយជាផលរបស់កម្មអញ្ចឹងយើងរាល់ថ្ងៃបានសុខបានជួបបានព្រាត់យើងត្រូវទាញអារម្មណ៍ដាក់ទៅនឹងវាសុទ្ធតែកម្មរបស់យើងពីមុនមកទេប៉ុន្តែទាញអារម្មណ៍ដាក់នឹងមិនមែនឲ្យយើងផ្ដេកផ្ដួលទៅទេត្រូវតែព្យាយាមត្រូវតែខំដូចប្រពុតអញ្ចឹងគេទាយថាព្រះអង្គមុខក៏បានត្រាស់ឮតែអញ្ចឹងមិនមែនព្រះអង្គផ្ទុំដេករងចាំឲ្យត្រាស់ហើយណាតែមិនព្យាយាមក៏អត់ត្រាស់ដែរហើយចេះអញ្ចឹងបានជាក្មេងខ្មាងក៏អញ្ចឹងដែរអាត្មាដូចជាធ្លាប់និទានជូនដែរសាមណេរហ្មងមកបួសហើយញោមស្រាប់តែគេចាប់ដោតគូទៅលបងហូរឈាមឲ្យលហាច់ដល់តាហូរឈាមលំបាក់វេទនានៅតែនឹកដល់គ្រូឧបជាទៀតសាមណេរហ្នឹងកំណត់ល្អញោមណានឹកឃើញតែស្មាហ្នឹងដាំទឹកប្រគិនគ្រូឧបជាដងទឹកប្រគិនគ្រូឧបជាអញឥឡូវមើលអញជាប់គូនឹងលបងឬអត់រួចអញ្ចឹងមកតែអញនឹងស្លាប់ហើយបានណាគេបង្រើគ្រូហើយលំបាក់វេទនាប៉ុណ្ណឹងបានប្រពុតត្រង់សំដែងប្រាប់នឹងហើយតបមុខលោកនេននឹងពីជាតិមុនជាកូនក្មេងចេះតែលេងចាប់សត្វកតុំរុយក្តិចកតុយដោតស្មៅដោតច្បាំងឲ្យហោះទៅសบายសោចម៉ែចេះតែខាត់ថាកូនកុំលេងអញ្ចឹងកូនហេត្រូវតែលេងអញ្ចឹងសบายបើម៉ែឯងមិនឲ្យដោតម៉ែឯងឥឡូវដល់អញ្ចឹងទៅម៉ែបណ្ដោយឲ្យកូនលេងដោតសบายអញ្ចឹងទៅស្លាប់ទៅធ្លាក់នរោអស់កាលយូរណាស់មកទៅឲ្យដល់មកកើតជាមនុស្សហ្នឹងវាស្រាប់តែបានបួសហើយនឹងអាកម្មនឹងវាតាមតន់ត្រូវគេចាប់ដល់គូតែចឹងវិញទៅញោមឃើញណាមនុស្សយើងមិនថាអ្នកមានមិនថាអ្នកក្រទេថ្ងៃណាមួយគង់តែដល់កម្មនឹងវាតាមតន់អ្នកតែថៃដោយអបតកៈតែថៃណាញោមស្លាប់ចោលទ្រព្យសម្បត្តិអត់បានប្រើការក៏មានដែរអ្នកខ្លះមានយសៈល្បីល្បាញមិនតន់បានសบายប្រមាណផងស្លាប់ទៅវិញក៏មានដែរអាការស្លាប់អាការរងទុកអាការលំបាកនឹងហើយដែលគេឲ្យឈ្មោះថាវិបាករបស់កម្មកូនធម្មមានសោកមួយឈ្មោះថាកុណាលៈញោមឲ្យគ្រាន់តែកើតឡើងនិយាយពីស្អាតអូយស្អាតដាច់គេភ្នែកនឹងល្អណាស់ព្រះរាជាឃើញអញ្ចឹងអស្ចារ្យណាស់ថ្ងៃកើតនឹងមកវាល្អល្អអ្នកណាបានឃើញញោមឲ្យអញ្ញឹមទាំងអស់យាយណាមុខកញ្ញូវមិនដែលអញ្ញឹមក៏ដែរមកឃើញតែមុខកូននឹងធំមុខម៉ានឯងដឹងតែអញ្ញឹមតែហ្មងអាយចកូននឹងវាស្អាតម្លេះភ្នែកនោះវាថ្លាល្អទៅទៀតស្ដាច់ហៅសេដ្ឋីមកសួរថាណែលោកដាល់មានប្រទេសកុមារណាល្អប៉ុណ្ណឹងណែសេដ្ឋីថាមិនដាល់មានទេព្រះអង្គឲ្យមានតែសត្វចម្លែកមួយនៅព្រៃហាមពៀនសត្វកូណាលៈនឹងមានភ្នែកថ្លាប៉ុណ្ណឹងស្ដាច់ទៅចង់ដឹងឲ្យគេចាប់សត្វកូណាលៈនឹងយកមកមើលអូភ្នែកថ្លាដូចកូនអញមែនក៏ដាក់ឈ្មោះកូននឹងថាកូណាលៈហើយកូនស្ដាច់ធម្មមាសោកស្ដាច់ល្បីរូបកូនល្អទៀតល្អមកពីអីជាតិមុនគាត់ជួសជុលចេតិយផងគាត់កសាងពុទ្ធរូបផងបានកើតជាស្ដាច់ហើយរូបល្អនោះល្អយល្អស្រាប់តែមានប្រពន្ធមានអីស្អាតចឹងទៅញោមដល់ឡោពេលចឹងទៅថ្ងៃមួយនោះម្ដាយមីងនឹងទ្រាំបានទៅចែចង់ក្មួយឯងនឹងដើម្បីចង់មេត្រីតាមផ្លូវស្នេហាខុសប្រពៃណីហើយក្មួយនឹងជាអ្នកកាន់ធរអាមិនព្រម
ដល់តែមិនព្រមម្ដាយមីងនឹងវាខ្មាស់គេឯងជាស្រីផងទៅហៅលួងគេប៉ណ្ណឹងហើយគេមិនព្រមឯងកុំឲ្យខ្មាស់គេសម្លាប់ចោលធ្វើបាបក៏ធ្វើល្បិចថាធ្វើល្បិចថាឲ្យទៅកម្ចាត់សត្រូវនៅជុលទល់ដែនអីចឹងទៅញោមណាដល់តែកូននឹងទៅកម្ចាត់សត្រូវនៅទល់ដែនហើយចឹងទៅខ្លែងជាព្រះរាជសារថាស្ដេចធម្មាសោកនឹងឲ្យគេខ្វេះភ្នែកកូននឹងញោមឲ្យដល់តែគេមកខ្វេះភ្នែកអត់មានអ្នកណាហ៊ានគេខ្វេះភ្នែកទេអត់មានអ្នកណាហ៊ានទេស្រាប់តែឲ្យមាសគេឥឡូវអ្នកណាហ៊ានខ្វេះភ្នែកឲ្យមាសដល់ចឹងទៅស្រាប់តែមានមនុស្សស្គួតម្នាក់នោះមិនសូវគ្រប់ចូលមកខ្វេះភ្នែកញោមខ្វេះមួយដាក់លើបាតដៃកំពុងតែបកាច់បកិនឈឺរោហើយខ្វេះមួយទៀតយកភ្នែកមកដាក់លើបាតដៃកុមារនឹងភ្នែកដល់ល្អត្រូវងឹតទាំងពីរយ៉ាងវេទនាគេបណ្ដេញចេញចាក់នគរញោមដើរសុំទានគេទាំងពីរអ្នកប្តីប្រពន្ធណាញោមណាអើក៏លំបាកយ៉ាងហ្នឹងឲ្យកូនស្ដាច់ទៅមិនក៏ត្រូវគេបំបាច់បំបាក់អីគេកំចាយចេញពីវាំងដល់ថ្នាក់គេខ្វេះភ្នែកយ៉ាងហ្នឹងមកពីអីជាតិមុនញោមមកឲ្យប្រាប់តែមេឃនោះវាភ្លៀងដល់តែភ្លៀងសัตว์នោះវាចូលជ្រកនៅក្នុងរូងភ្នំអីហ្នឹងគេអ្នកបាញ់សัตว์ដើរដើរទៅឃើញសัตว์ប្រហែលជា100សัตว์នៅក្នុងរូងភ្នំល្អណាស់អញ្ជូនដុំថ្មរៀបពត់ឲ្យចិត្តទាំងអស់នៅហើយនៅក្នុងរូងភ្នំហ្នឹងអត់ទៅណារួចទេហើយចឹងខ្លាចសัตว์នឹងចាញ់រួចទៀតចាប់សัตว์ទាំង100ហ្នឹងចាក់ភ្នែកឲ្យខ្វាក់ទាំងអស់ហើយបើវាងឹតភ្នែកទៅពងអត់ចំណីអាហារហ្នឹងវាងាប់បដាបដាហើយវាបោលចាញ់ឲ្យរួចទេមួយថ្ងៃយកមួយមួយថ្ងៃយកមួយញោមមកឲ្យកម្មពីរបស់គ្នាតន់ពីកាលហ្នឹងអាសัตว์ទាំងអស់ហ្នឹងវាដេញតន់បានគេខ្វេះភ្នែកទាំងរស់ហ្នឹងញោមក៏ដែរអញ្ចឹងបានន័យថាវិបាករបស់កម្មខាងល្អក៏ឲ្យផលខាងអាក្រក់ក៏ឲ្យផលដែរអាខាងល្អធ្វើឲ្យគាត់កើតមកមានរូបល្អធ្វើឲ្យគាត់កើតមកជាស្ដាច់ហ៎អាហ្នឹងខាងវិបាកល្អហើយដល់ខាងអាក្រក់បានជាស្ដាច់ហើយត្រូវគេខ្វេះភ្នែកញោមថាដែរអញ្ចឹងមនុស្សយើងថ្ងៃហ្នឹងញញញែមថ្ងៃក្រោយកើតទុកណាញោមណាថ្ងៃហ្នឹងសោកសบายថ្ងៃក្រោយទឹកភ្នែកក៏មានដែរអញ្ចឹងសុទ្ធតែវិបាករបស់កម្មហ្នឹងវានាំមុខមករួចស្រេចហើយបើយើងនិយាយឲ្យក្បោះក្បាយលើសនឹងទីទៅទៀតទៅអ្នកធំធំប្រហែលប្រពុតជាគ្រូយើងប្រហែលមោកលៀនមានរិទ្ធបកែក៏គេចមិនផុតពីវិបាកកម្មនឹងដែរមោកលៀនប្រេណពៀនទៅចោល500វៃឡើងខ្ទេចឆ្អឹងនៅប៉ិនៗក្របអង្គរទេបានឆ្អឹងនឹងមកគុំគ្នាវិញបានជាមោកលៀនមកថ្វាយអង្គមលាផងប្រេណពៀនរឿងបបកម្មរបស់លោកគេវាយ500ជាតិមកដល់ហើយមកពីអីពីជាតិមុនជឿតាមពាក្យញុះញង់ប្រពន្ធយកម្ដាយទៅសម្លាប់ម្ដាយឪពុកចាស់ចាស់ហើយងឹតភ្នែកប្រពន្ធនោះមិនប្រកបដោយកលងធោះបញ្ញុះប្តីឲ្យយកទៅសម្លាប់ប្តីនឹងថាមិនយកទេខ្លាចការຕົកលំបាកហេត្រូវតែយកទៅសម្លាប់ដល់តែអញ្ចឹងទៅសុខចិត្តយកទៅតាមប្រពន្ធបើអាទេទៅដល់កដាលផ្លូវទៅក៏ធ្វើជាល្បិចដាក់ថាដំបងថាយកម៉ែឪទៅស្រុកភូមិឯណោះអញ្ចឹងទៅញោមណាដល់ទៅដល់កដាលផ្លូវក៏ឈប់ម៉ែឪកាន់ខ្សែគោឲ្យខ្ញុំបន្តិចខ្ញុំមានកិច្ចចោះបាត់ដៃបាត់ជើងលីជាទៅប្រទេសទៅតែមកមកវិញដោសំឡេងធ្វើសំឡេងចោលអាណាយកអាទេមកជប់ទៅនឹងវាយជទល់អាទេនឹងវាយម្ដាយភីងភីងភីងវាយឪពុកហើយប្រាប់តែឪពុកម្ដាយស្រែកថាកូនអើយកូនកូនឯងរត់ទៅកុំមកឲ្យសោះតែកូនឯងមកចោលវាយកូនឯងពីព្រោះចោលកំពុងវាយម៉ែវាយឪអាម៉ែចាស់ឪចាស់ស្លាប់ទៅក៏មិនអីដែរដល់ចឹងលឺតែប៉ុណ្្នឹងសង្វេកខ្លួនតលាក់ជទល់អាទេຕົកទៅប្រាប់ម៉ែថាខ្ញុំដេញចោលទៅបាត់អស់ហើយឥឡូវតោះយើងទៅផ្ទះវិញយកមកដល់ឈឺរ៉ាំរៃស្លាប់ទៅអ្នកខ្លះច្បាប់កពីខ្លះថាស្លាប់តាំងពីអង្ការនោះបោះចោលកពោតព្រៃបាត់ទៅកម្មពីតែប៉ុណ្ណឹងធ្លាក់នរក់រងទុក្ខរាប់លានសែនឆ្នាំមកតហើយមិនទាន់អស់កម្មមកកើតជាមនុស្សជាតិណាក៏ត្រូវស្លាប់ដោយសារពីវាយដែរ